លោកអ្នកនាងស្ដាប់ជាទីមេត្រីក្នុងកម្មវិធីសិល្បៈរបស់វិទ្យុយើងនៅរាត្រីនេះនីតិយើងមានកិត្តិយសសូមនាំយកអាយ៉ៃរឿងកំណាញ់ក្រៃដំរាមកផ្សាយជូនលោកអ្នកនាងស្ដាប់កំសាន្តនិពន្ធដោយលោកផាត់សាំសម្ដែងដោយក្រុមសិល្បៈបរាណវិទ្យុតួសម្ដែងក្នុងរឿងនេះមានផ្នែកបរោះដងខៃដងសម្ដែងដោយលោកខុនហេងនាយប្រិញដោយស្មៀនឈៀងពុជីដោយស្មៀនម៉ាញមេឃុំនិងអ្នកបរទេសសេះដោយណិតសរឹមផ្នែកនារីអ្នកអ້ອຍសម្ដែងដោយនាងណ້ອຍសំណាងលក្ខិណាដោយនាងប៉សំអល់កែមដោយនាងណ້ອຍសិថាភញឿដោយនាងសុកសុភីបមិញរតដោយនាងអុកសុផាអ្នកខ្ចីលុយដោយនាងព្រំផាឡាសូមអញ្ជើញលោកនាងស្ដាប់កំសាន្តភាគទី1ដូចតទៅតាមធ្លាក់ត្រជាក់ប្រាណនាំភាពសុខសាន្តជូនខេមរាចំណោតាមធ្លាក់ត្រជាក់ប្រាណនាំភាពសុខសាន្តជូនខេមរាដំណាំដាំដំចាប់ផ្លែផ្កាបញ្ជាក់ផល្លាសម្បូរខ្លាំងដើម្បីបញ្ជាក់ឯកាសបាយយើងខ្ញុំទាំងឡាយក្រុមអាយ៉ៃអើយដើម្បីបញ្ជាក់ការសបាយយើងខ្ញុំទាំងឡាយក្រុមអាយ៉ៃលើករឿងមួយមកលីលោកឆ្នៃដើម្បីសំដែងជូនញាតមិត្តមានឈ្មោះច្បាំងហៅថាអើយកំណាញ់ក្រៅតម្រាចាពីប្រេងព្រឹកព្រឹងនោះមានឈ្មោះកាយច្បាស់ថាកំណាញ់ក្រៅតម្រាចាពីប្រេងព្រឹកខ្លឹមសារបង្ហាញពីការពិតនៅចិត្តគំនិតជន់ត្រឹកស្មោយ៉ាងមានខ្លាំងពេកលេចអៀនខ្មាស់កັບកេងបោកប្រាំងគ្មានអសូរអើយយ៉ាងមានខ្លាំងពេកលែងអៀនខ្មាស់កັບកេងបោកប្រាស់គ្មានអសូរសុខចិត្តថោកខ្លួនឥតមានធ្ងោដើម្បីសម្បូរសម្បត្តិផងប៉ុន្តែអ្នកត្រដល់ខ្លាអាហារអើយវាយបាក់ដួលបានដូចបំណងប៉ុន្តែអ្នកក្រដក្លាហានវាយបាក់ដួលបានដូចបំណងសូមស្ដាប់កំសាន្តញាតបូនបងរឿងមានដើមតងដូចតទៅខ្ញុំនរណាក៏គេស្គាល់ដែរគឺថាឈ្មោះតាំងពីតូចមកគឺថាឈ្មោះដងដងជាប់រហូតឥឡូវទៅជាជាប់ឈ្មោះទៅខាងដងណាឬខារ៉ូស៊ីមិនខ្វះខ្ញុំអេខ្លួនខ្ញុំមានឈ្មោះហៅដល់ខៃដងអ្នកមានដាច់វងល្បីឈ្មោះជាងគេខ្ញុំមានឈ្មោះថាណខៅដូងអ្នកមានណាយដាច់វងល្បីជាងគេមួយថ្ងៃមួយថ្ងៃឥតបីទុំនេមានគេអាយតាក់តងគេអាយខ្ចីលុយកាក់សម្បត្តិសម្បូរមានហោហេមានជ្រូកមន្តាកាយច្រើនអង្គណាសម្បត្តិសម្បូរមានហោហេមានជ្រូកកាយមន្តាច្រើនអង្គណាផ្ទះធំល្វឹងល្វើយរៀបទុកដាក់លុយកាក់ចងកាកាយពុំដែលខ្វះបានថា
sọp ngay với ọ bà kết à. Vì rương lùi có đôi chì rương prạc. Rương prạc có đôi chì rương là bò. Dạ lùi có đôi prạc. Dạ bà thà chmô đồn ấy cứ thà đồn. Chmô tăng phì ở bục đạ ôi mò. Ở bục nhóm thà cát máu cụt vì xuôi bếch có đạ chmô thà đồn à đồn mà là hồn mò. À lấy rô xì đó quầy chọp ta. Tôi chỉ nạ miền tới cái hai ta từng khai đồn từng khai đồn. Hai bà bồn nó cứ chmô ôi. Dạ bà hòm đá. Bà bồn nhóm chôn mò đò. Chứ nằm này nó càng là thoát lạng bọc nhóm. Mình miền ta bà bồn đi nà lâu thì lạ ta đòi chỉ miền cốn cốn có thông tới tiết. À lâu à ta nà ọ chế dịp bệ ni mấy. Nè dịp mấy đôi chìa ta đá ọ hai dịp bệ màu tích ta đó. Ê dịp bệ. Dịp bệ. Chào. Mà đây ơi. Mà ta ni mà ta ni. Mạch miền ca ấy. Cười đó cười đó. Chị ưu cho bà tiên bà tông đầy chương em mạch nâng chân cười hay ta. Nhưng dây bạp. À ôi miền ca ấy dây tử. Ôi bè dân khom khăn mà lấy hai nhóm nâng à. Bà ôi lai là lớp mà là lấy vậy. Dạ. Mình ta sao nè má mà ta sao ta ấy. Bà đi mình chế nó. Đồng bạp nhóm hả. Ê sắp ngày dương miền trọp sắp bắt. Sắp bộ bê cái đạt miền khoang ở vầy. ខ្វះអ្វីលុយកាក់ស្រែស្រូវគោក្របីអ្នកផងប្រុសស្រីតែងពឹងពាក់ចង់មានលុយតែយើងមានទ្រព្យសម្បត្តិណាឯងដូច្នេះម៉ែវាជួយប្រយ័ត្នមើលទ្រព្យសម្បត្តិឲ្យជាក់លាក់ការប្រាក់ដែលគេនៅចំពាក់ចាំស្ទាំងជួយទីឲ្យទាន់ថ្ងៃចាំស្ទាក់ទីណាអើមានបងជួយខ្ញុំដឹងណាស់របងថ្មីចាស់ខ្ញុំបានឆ្នៃ ខ្ញុំដឹងមកប្របងថ្មីចាស់ខ្ញុំបានឆ្នៃត្របណាសំខាន់ទុកតល់ដៃពីនិតពីចៃមិនឲ្យខុសឯងវាដឹងស្រាប់ហើយណាសពថ្ងៃនេះខ្ញុំនឹងនរណាគេមិនដឹងថាណែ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 ទាំងខៅដូងទាំងខៅដូងណាចាចាអញ្ចឹងបានថាខ្ញុំឲ្យឯងរៀបចំ ពីរឿងទ្របលុយកាក់អូវណានៃអូបានស្រួលបួលខ្ញុំខ្លាចតែម្យ៉ាងទីយើប៉ែវិញខ្លាចម្យ៉ាងស្អីឲ្យវាខ្លាចតែរឿងធ្លាក់បន់ពីទាំងខៅហ្នឹងហ្លាចតែហ្នឹងហើយកុំទៅព្រួយពេកសពថ្ងៃណែណែវាមិនធ្លាក់ទេទ្របសម្បត្តិយើងវាប៉ុណ្ណឹងទៅហើយហើយខ្ញុំក៏មិនខ្ជះខ្ជាយអីដែរណាឯងក៏ប៉ុន្តែអារឿងមួយខ្ញុំគួរគិតវិញ គូគិតអីម៉េចមេកតូចធំទៅធំទៅឥឡូវជីចោះគាត់នេះអីម៉េចអញ្ចឹងទេណោះចាស់ហើយដូចជាគ្មានដឹងណែណែគិតគូអីសោះគិតតែខ្លាំងកូនធំអញអញបើចាណាមើលចុះមេកតូចនឹងអាប្រញឹងក៏បែបដូចថាស្និទ្ធស្នាលនឹងគ្នាណែឯងអើខ្ញុំសពថ្ងៃនឹងមើលឃើញអញ្ចឹងដែរណាប៉ុន្តែឥឡូវហ្នឹងអញ្ចឹងទៅហាវានែណែប៉ដែប៉ដៅអីខ្លះទៅណាឯងណាចា អារឿងឯងខ្ញុំមិនសូវព្រួយទេខ្លាចតែមេកូនយើងណាគេនោះវាចាយវាខ្ជះវាខ្ជិលអីខ្ញុំដូចថាវាមានការគិតអារឿងនឹងជាងរឿងអីទាំងអស់មកវាឲ្យវាឯងកុំគិតអញ្ចឹងយើងមានកូនស្រីតែមួយគត់ណាឲ្យវាចាយខ្លះទៅគាត់អើយគាត់យកមកឲ្យណាមកមកឲ្យម៉េចកូនពុកម៉ែកំពុងធ្វើអីហ្នឹង មកអីគេលេងកូនកូនយើងណាឯងតែពុកឯងឲ្យតែកំបាំងតិចខ្ញុំពុកនឹងម៉ែប្រឡែងគ្នាអីអើមកអត់កូនឯងចង់ឃើញម៉ែហែងឪនឹងទាស់គ្នាខ្លាំងណាស់តើបបាប្រឡែងខ្ញុំញញឹមម៉េចខ្ញុំអត់ចង់ឃើញម៉ែពុកទាស់គ្នាទេខ្ញុំចង់ឃើញម៉ែពុកប្រឡែងគ្នាកូននេះណែកតូចចាពុកឃើញកូនឯងនេះដូចថាសពថ្ងៃមិនត្រូវភ្នែកពុកសោះណា ยีมันไปไหนจังมันตะโกนไอ้นี่ชาเวียน่ะสดับปุกไอ้คลาสพองกูนปุกปราบถ่าแจ้นะกูนไอ้ชบซะชบปีเรื่องสายกบจมวยมัดแผ่เนี่ยครอเนี่ยน่ะปุกคลายนะคลายอารมณ์กูนไอ้นี่ตะบ้านปะหอยลุยกะโยปะโยกะนึงตังออยน่ะๆๆตะมัดแผ่กูนไอ้น่ะปุกคลายอันนึงอ่ะกูนมีได้นะปุก
អើកូនកូនអត់ដែលយកលុយកាក់ឲ្យពួកម៉ាក់កូននេះណាអត់ទេណែណែណែពុកដឹងណាដឹងថាកូនឯងសពថ្ងៃវាមានបញ្ហាមួយទៀតដូចជាមិនសូវសមណាអឯងនិយាយតែបញ្ហាអីពុកកូនកូនអត់មានដើរលេងឯណានៅទៅក្នុងផ្ទះតាអាពុកឃើញថាមិនកតូចណាអើឯងឃើញយ៉ាងម៉េចមិនគុំនិយាយទៅដងប្រមាណដងឯតាអញឃើញកតូចជាមួយអាប្រញនេះដូចមិនសូវសមទេមើលយ៉ាងម៉េចយ៉ាងកតូចជាមួយអាប្រញហ្មងខ្ញុំនិយាយលេងធម្មតាតាបងប្រញគាត់ជាអ្នកបំរើយើងមែនតែចិត្តគាត់ល្អល្អនឹងកូនណាពុកវាល្អមែនណាកូនណាវាល្អហើយតើឪវានិយាយវាល្អវាល្អហើយក៏ប៉ុន្តែកុំភ្លេចម៉ែវាទៅគ្មានដឹងអីទេអាប្រញមនុស្សនេះប្រុសណាអូអើមែនណាកតូចណែអាប្រញវាប្រុសណាដូចឪកូនឯងនិយាយអញ្ចឹងហើយកូនឯងហ្នឹងជាស្រីមិនគួរណាស្និទ្ធស្នាលពេកអញ្ចឹងវាមិនសមទេណាកូនលក្ខិណាកូនលក្ខិណាកូនអាប្រញវាឈ្មោះប្រញមែនក៏ប៉ុន្តែរូបរាងវាសង្ហាជាងអញទៅទៀតណាមិនអញ្ចឹងអាម៉ែវាចាចឹងអីទេណែណែលក្ខិណាអូចង់មិនកែមវាទៅណាទៅហ៎បងកែមគាត់កំពុងបោកខោអាននៅក្រោយផ្ទះណោះអាយ៉ាអឺពុកកាខ្ញុំភ្លេចសួរពុកចុះរឿងពិធីជប់លៀងគូខ្ញុំតែខ្ញុំស្នើពុកពីថ្ងៃមុននោះយ៉ាងម៉េចទៅហើយម៉េចអីអារឿងជប់លៀងជប់អីនោះស្អីអូចឪវាឯងនិយាយមិនបាច់ឯម៉េចហ្នឹងកូនវាអាយុ8ដល់10ទៅហើយចុះខំទៅជប់លៀងធ្វើអី8ដល់10ក៏ដោយ20ក៏ដោយយើងសន្មតថាធ្វើឲ្យវាហើយត្រូវតែធ្វើទៅអើបើថានេះដូចជាពិបាកនោះឯងបើធ្វើទៅក៏ពិបាកទៅពុកគូដែរខ្ញុំអត់ព្រមទេថ្ងៃមុនពុកហើយនឹងម៉ែថាព្រមព្រៀងគ្នាហើយឥឡូវមិនពុកមិនបាក់តែជាមិនព្រមទៅវិញខ្ញុំមិនទៅចាំរឿងនឹងចាំស្ដាប់ខ្ញុំចង់នេះឯងអត់បលៃនេះអូកូនឯងមិនចូលផនអាម៉ែណាត់ម៉ែមិនជួយបងមកផងណាចាំម៉ែនិយាយជាមួយឪពុកឯងស្ងាត់ស្ដាប់ចាកាត់ពីជប់លៀងនាំហັນហោចកាអត់ប្រយោជន៍នាំរួលមកខំខាងមកនោះខ្ញុំមិនសុខចិត្តទេកាត់អីជប់លៀងនាំហັນហោចកាអត់ប្រយោជន៍វានាំរួលហូបចុកមួយពេលវានាំអំពលត្រូវកូនឯងយល់បញ្ហានេះគឺកូនឯងត្រូវដឹងធ្វើម្ដងកុំអល់លើឯងមើលម៉ៃផងម៉ៃពួកឯងផងទេខ្ញុំមិនសុខចិត្តទេហើយចង់ឲ្យវាកុំសៅមកកូនសុំធ្វើម្ដងកុំអល់ឯងជប់លៀងមួយពេលគ្មានអ្វីប្លែកតាមតែធ្វើឲ្យកូនផងចុះវិញទីម៉ៃផងម៉ៃណាកតូចចាពុកអារឿងនេះអញថាវាមិនបាច់ខួបមិនបាច់ខែអីទេវៃវាមិនគិតអញ្ចឹងតែគិតគិតទៅឃើញធុកវាគ្មានបាយាយោទេនេះហើយវានាំអូវខាតតាំងពីលុយតាំងពីកាក់អញណាពុកឯងណែណាហើយអាពុកវាហាធ្វើឲ្យទៀតណែណែឲ្យកូនវាធ្វើទៅកុំខាត់វាអីណែខ្ញុំពេញចិត្តនឹងកូនវាវាចង់ធ្វើណាឯងចាពុកអញសួរមើលចុះឯងហៅគ្នាប្រមាណនេះហើយមកហ្នឹងឯអាណាខ្លះវាអ្នកមានឬអ្នកក្រហ៎ចាប់ពុកឯងទៅកូនកូនកូនអត់ហៅគ្នាច្រើនទេកូនហៅតែមិត្តភក្តិកូន4 10នាក់សុទ្ធតែជាអ្នកអត់ឃ្លានណាពុកអូបើអ្នកអត់ឃ្លានទៅដែរចាំបាច់ដាំបាយឲ្យនាំមិនរវល់មិនអញ្ចឹងអើជួនអ្នកអត់ឃ្លានចាំបាច់ដាំបាយឲ្យយើងដាំបាយលុះត្រាតែវាមានអ្នកឃ្លានបើអ្នកអត់ឃ្លានផងដាំទៅមានប្រសាអញ្ចឹងបើថានេះដាំ3កំប៉ុងតាយេអូចុះដាំ3កំប៉ុងហូបមិនក្រាន់ទៅឲ្យវាមែននឹងគ្នា4 10នាក់ណោះ3កំប៉ុងអត់ក្រាន់ទេពុកឲ្យចុះកែងលក្ខិណាឯងនឹងប្រាប់ពុកថាវាសិតតាអ្នកអត់ឃ្លានទេបើអញ្ចឹងចាំបាច់ហូបអីបើអត់ឃ្លានទៅទេហ៎មិនមែនទេ
អ្នកអត់ឃ្លានគឺអ្នកដែលគ្នាអត់ហើយឃ្លានមានន័យថាអ្នកក្រណាពុកអើបើចឹងចេះចោះលេយ៉ាងម៉េចឲ្យលមមលមមបានណាហើយអារឿងសំឡោនេះសំឡោដើមដើមចេកណាមកជូដើមចេកតែមួយមុខនោះវាចប់សពខ្លួនហើយអត់ហើយពុកអើយជប់លៀងទាំងមូលស្លោមកជូដើមចេកខ្ញុំខ្មាស់គេស្លាប់ហើយម៉ាយេខ្មាស់គេអញស្អប់នោះវិញអារ៉ៃកូនបង្ហិនបង្ហោយ៉ាងនេះតែចង់ធ្វើអីមើលនិយាយមើលឯងចង់ធ្វើអីទៀតហ៎ណាហើយពុកវាណែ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 ស្រាច់ស្រាច់តែនឹងណែណែនឹងវាកូនធ្វើអីធ្វើទៅកុំចេះបង្គាប់វាខ្លាំងពេកណាឯងចាំមិនថាត្រូវបើចង់ធ្វើអីទៅណាប៉ិនណាកុំធ្វើឲ្យច្រើនវៃធ្វើនេះធ្វើយ៉ាងម៉េចតិចបំផុតហើយអញប្រាប់ទៀតអ្នកនៅក្នុងផ្ទះកុំឲ្យហូបឬទេណាណែម៉ែវាមិនក៏បង្អត់អ្នកនៅក្នុងផ្ទះចឹងពួកគេហូបវាមិនឯងអ្នកនៅក្នុងផ្ទះកុំឲ្យហូបគិតយ៉ាងម៉េចម៉ែវាអញមិនដឹងនៅរបៀបអាទទួលភ្ញៀវទទួលភ្ញាំងនឹងទេវៃណែគិតទៅផ្សារនេះទៅផ្សារធ្វើអីហ្នឹងអញមិននៅទេអញមិនដឹងទទួលភ្ញៀវទទួលឲ្យទេណែអញទៅផ្សារណាអុជឯងទៅធ្វើអីមិនមែនទៅតែអញទេឯងនឹងក៏ទៅដែរខ្ញុំទៅដែរអូចោះរវល់កូនទាំងមូលចាមិនគួរអញ្ចឹងពុកអញមិននៅទេណែពីរឿងបាយទឹកណាកតូចចាកុំអោយរឿងអ្នកផ្ទះណាឮទេចាមិនគួរពុកកុំអត់អ្នកផ្ទះអញ្ចឹងវាឃ្លានស្លាប់ហើយ3កំប៉ុងដាក់3កំប៉ុងកន្លះហើយម៉ែវាក្រែងលោខ្វះងាប់ហើយដាំតែងទួចហូបមិនក្រាន់ឯងយ៉ាអេចុះក្រាន់ក៏ដោយមិនក្រាន់ក៏ដោយអញបញ្ញាប់ណាកុំនិយាយច្រើនអាប្រុញវាទៅណានេះទៀតនៅក្រោយណោះវើអាប្រុញអាប្រុញបាទមានកាយលោកអ៊ំអាប្រុញបាទអូនៅនេះឯងបាទមានកាយលោកអ៊ំហៅខ្ញុំបញ្ញាប់ណាអញវាត្រូវទៅផ្សារណាបាទបាទបាទត្រូវទៅផ្សារបាទហើយលោកអ៊ំជើងទៅផ្សារហើយមកពីណាបាទខ្ញុំមកពីចង់គូបាទអញ្ចឹងបាទមើលអាប្រញអញសួរតិចមើលបាទសួរមិនលោកអ៊ំសួរមិនឯងនៅនឹងអញហ្នឹងតើវារឿងស៊ីចុកនោះវាគ្រប់គ្រាន់ទេចូតាំងពីខ្ញុំចាប់កំណើតមករស់នៅជាមួយលោកអ៊ំគឺថាសពថ្ងៃនេះសបោណាស់អ៊ំហើយរឿងហូបចុកសឹងដាច់ពោះងាប់ហើយអ៊ំបាទអាណាអាយថាម៉េចហ៎ថាម៉េចខ្ញុំថាមកដូរលោកអ៊ំគឺថាខ្ញុំសបោហូបសបោចុកសបោចាយចាក់បែកពោះមកហើយបាទអញ្ចឹងណែអាប្រញបាទឯងនៅផ្ទះជាមួយលក្ខិណានឹងមិនកែមនោះទេបាទបាទអញជាមួយអ៊ំឯងទៅផ្សារអ៊ំជើងទៅថ្ងៃហ្នឹងអញទៅហ្នឹងខ្ញុំទៅដែរអត់ទេឯងបាទមិនទេចុះសុយឯងនៅចាក់ខ្លាចខាតអ៊ំហ្នឹងខ្លាចខាតលុយឯងតែឯងកុំទៅលឺទេបាទបាទអ៊ំជើងទៅពីណាអ៊ំស្រីហ៎លោកអ៊ំដើរទៅផ្សារអញ្ចឹងប្រយ័ត្នខ្លួនប្រយ័ត្នប្រានខ្ញុំផ្ដាល់ផ្ដាំអើអើប្រយ័ត្នអាទេសេះបុកអ៊ំណាប្រយ័ត្នអាទេសេះបាទអាទេសេះបុកហ៎វាអត់មានប្រាងទេអូអានិយាយអញ្ចឹងតែទៅហៅអាទេសេះណាហៅអាទេសេះអ៊ំហៅអាទេសេះអញឲ្យគេយកដល់ចដាផ្ទះណាបាទបាទបាទហើយសួរតថ្លៃគេឲ្យមើលអញជាមួយអ៊ំឯងដី15គីឡូពីនេះទៅផ្សារណាបាទបាទតើមករៀលមកចំហៀងគេទៅទេ15គីឡូឲ្យគេមករៀលមកចំហៀងច្រើនពេកអីមិនអូមកខ្ជិលជៀសទេសាអីមិនលូនដល់មកបើថានេះប្រាបាទលូននេះណាអ៊ំម៉ែងទៅមិនរួចទេហ៎បាទគេមិនព្រមទេអ៊ំមករៀលមកចំហៀងអូទៅទៅទៅហៅមកឲ្យអញឲ្យអញតថ្លៃតិចតិចសិនណាទៅឥឡូវហ្នឹងអ៊ំទៅហៅអាទេសេះឬទេបាទចាំខ្ញុំមកផ្លែតអ៊ំហៅមកអើពូអាទេសេះមក4 5មកពូហេបាទហៅឲ្យមក5អញទៅតែ2នាក់អ៊ំហ្អែងហៅប្រហែលអ៊ំហៅប្រហែលហៅមួយមកមកមួយបានហើយមកមួយបានហើយអានេះបាទអ៊ំអាទេសេះមកឲ្យអ៊ំអែវបោះមកអែវអើចូលណាស់ណាខ្ញុំមិននិយាយអើអើចឹងចាណែលោកអ៊ំអញ្ជើញទៅណាអូក៏ងួរចាំមកហ្នឹងដែរអញ្ជើញទៅណាខ្ញុំទៅផ្សារជាមួយប្រពន្ធខ្ញុំនៅមីនេះអេសាប់ហីនៅមីនេះអេលោកអ៊ំនឹងអញ្ជើញទៅណាមីនេះអេបាទមីនេះអេបាទអើនិយាយច្បាស់ទេមកទៅពីអ្នកប្រពន្ធខ្ញុំហ្នឹងណាបាទឲ្យមានអីម៉ែអីវ៉ាន់នេះណែអីម៉ែអីវ៉ាន់ហ៎បាទមានអីវ៉ាន់នេះខ្លះណាកូនបាវចឹងហ៎អាយអេអាយខ្ញុំយកណែគិតថាម្នាក់5នាល5នាល5នាលម៉េច
រាមរៀលអូរាមរៀលហ៎រាមរៀលអញ្ចឹងលោកប្អូនមកដល់ផ្ទះខ្ញុំស្រាប់បានគិតថារៀលមកចំហៀងទាំងពីរនេះអីបានទេមិនបានទេខ្ញុំយកនេះដោកមេញហ៎យកទៅដោកមិនយកដោកអូថោកហ៎អាចយកដោកថោកអីណាម្នាក់រាមរៀលឥឡូវអញ្ចឹងបើឥឡូវជីធម្មតាហ្នឹងឯងនៅម្នាក់រាមរៀលបាទធម្មតាហ្នឹងឯងគេញោមមួយរៀលបាទខ្ញុំញោមដោកអើចេះចេះខ្ញុំមិនជីធម្មតាទេខ្ញុំចុះមកជីលើក្តារខាងក្រោមណាអ៊ំនេះមកមិនមានបានណាជីលើក្តារខាងក្រោមមិនបានទេអាចញីលើក្តារខាងក្រោមហ្នឹងហិតអត់ឡៃជាងអាចញីខាងលើនេះនេះឆ្លៃជាងជីខាងលើបាទមកខាងក្រោមហ្នឹងមួយហ្នឹងញោមម្នាក់ដោកនៀលអូមានថ្លៃជាងអាហ្នឹងអាចលើទៀតថ្លៃអាខាងលើជាងខាងលើទៀតបើអញ្ចឹងមិនជីអាទៅហ្នឹងមិនជីលើអាទេគិតជីលើសេះអេជីលើតែម៉េចម្ដងជីតណេះម្ដងជីតណោះអ៊ំឯងដូចម៉ាក់ម៉ាក់ដកនឹងព្រឹកមីមិនដកថ្លៃឯងដកថ្លៃណាយីកាចណាអាហ្នឹងយកអាទៅងួននេះម៉ាក់មី5រៀលម្នាក់ប្រហែល23 អូ25ហ៎ហ្នឹងហើយយីថ្លៃនេះថ្លៃវិញម៉ែវាបើឥឡូវអញ្ចឹងជីធម្មតាក៏ជីក៏ប៉ុន្តែសុំចុះថ្លៃយ៉ាងម៉េចនេះអ៊ំចុះព្រោះខ្ញុំអីវ៉ាន់ខ្ញុំមិនដាក់នឹងអាទេសេះខ្ញុំជីទូលជីទូលនេះអ៊ំអីនេះតាមដល់អាហ្នឹងមកជីនូលហើយចុះដើរហ្មងទៅមិនម៉ាច់ជីអទេសែងខ្ញុំទេចុះដើរហ្មងទៅពីរមកនូលហ្នឹងឯងកុំថាពីររៀលប្រហែលក៏ខ្ញុំលែងចង់ដាក់ដែរគាត់តាមនួយនឹងព្រឹកខ្ញុំដល់ថ្ងៃនេះតតថ្ងៃលើអទេសេះទៅហើយហ្នឹងណាអាហ្នឹងអ៊ំអញទៅអានេះតែនិយាយទៀតខ្ញុំទៅណាញ៉យមុតមានកន្លែងហ្នឹងនួយឯនួយម្លឹមឡើងអត់ធន់បានកោចញ៉ាយអីមកមកមកណែនហ្មងទៅអ៊ំឯងចាញ់មុនណាលោតលាក់របស់ឯងក្ដុងហ្មងអូបោះសេះទៅឲ្យក៏ងួវល់ម៉ែវាអើវាខ្ញុំចង់រឹងពោះឲ្យឯងបើសិនជាបានជិះលឺអាទេសនឹងទៅផ្សារទៀតមិនដឹងជាយ៉ាងម៉េចទេអញធប់តែនិយាយច្រើនផ្អើសេះងាប់នេះនេះណែដើរទៅដើរទៅនាំគ្នាដើរទៅកុំឲ្យវាខាតលុយកាក់ទៀតណាទៅខាតលុយទៅជាអាទេសអីយ៉ាដើរទៅមកទៅឯងតាមប៉កៅតោះបងឯងនៅធ្វើបងើយថ្ងៃនេះគឺជាថ្ងៃរៀបចំពិធីខួបកំណើតខ្ញុំមកហូបអាហារចង់ភៅគេធ្វើហើយចាចាឥឡូវបងឯងទៅជួយបេះផ្កាខ្ញុំបន្តិចណាចាអញ្ចឹងក៏បានអ្នកនាងនេះបងកែមឯងកាន់កញ្ច្រែងនេះទៅចាប៉ះយីព្រឹកនេះសួនយើងផ្ការីកល្អណាអ្នកនាងមែនហើយបងមើលកុលាបមួយតងនោះរីកល្អជាងគេអ្នកនាងអ្នកនាងតើតើយើងបេះផ្កាអីខ្លះទៅបើច្រើនម្លេះដឹងស្អីទេបងកែមផ្កាអីក៏យើងបេះទៅចម្រោះពណ៌ខ្ញុំទៅនាងនាងគុណមើលផ្កាក៏ឡាផ្កាសន្លាក់នេះរីកល្អណាស់ដល់ឡងហាចាប់ក្រេបលំអងបងកែមប្រសពណាស់បងឯងទេមន់បៃរឿងជុំរត់នៅផងខ្ញុំនេះខ្ញុំសៀតការជូនណាយីដឹងស្អីទេបងកែមសំណាអ្នកនាងខ្ញុំបើបានរូបស្អាតដូចអ្នកនាងអញ្ចឹងមិនដឹងជាអបណាទេមើលទៅដឹងស្អីទេបងឯងជួយបេះផ្កាឲ្យលឿនទៅថ្ងៃណាស់ហើយណាចាអ្នកនាងអ្នកនាងចាមើលប្រប្រញគាត់ដើរមកកន្លែងនេះធ្វើអីដែរថៃបើគាត់ដើរមកបងប្រញមនុស្សចិត្តបានណាពេលណាខ្ញុំអត់សុខគាត់ចេះនិយាយលេងធ្វើឲ្យខ្ញុំរីករាយច្រើនណាចាអូជំរាបសួរណានាងចាយ៉ាថ្ងៃនេះណានាងស្អាតណាខ្ញុំហ៊ានថាស្អាតណានាងស្អាតទោះជានាងសិតាក្នុងរឿងរាមកេរ្តិ៍ក៏ស្អាតមិនជាងណានាងដែរមែនទេកែមកដឹងស្អីទេបងប្រញដឹងស្អីទេបងប្រញចូលចិត្តចំអន់ណែចំអល់ឲ្យខ្ញុំណាបងឯងពូប្រញគាត់និយាយត្រូវណាស់អ្នកនាង
អ្នកនាងស្អាតមែនណាដឹងស្អីទេបងកែមចូលចិត្តនិចបញ្ចូលខ្ញុំពេកហើយបងប្រញ្ញាបាទយីថ្ងៃនេះជាថ្ងៃបុណ្យខួបខ្ញុំមិនក៏បងឯងនៅស្លៀកខោណែប្រហែលអញ្ចឹងមិនក៏មិនបដូរខោថ្មីទៅអូអ្នកនាងហើយនៅជាមួយគ្នា5ឆ្នាំហើយអ្នកនាងនៅតែមិនទាន់ជ្រាបទៀតតើខ្ញុំមានខោអាវថ្មីណាជាងនេះទៀតអ្ហ៎បើតាំងតែពីខ្ញុំនៅបម្រើអ៊ំទិញខោអាវឲ្យខ្ញុំទៅមួយគាត់គឺខោនេះឯងអ្នកនាងមើលនេះយីអញ្ចឹងបាទលះហែកប៉ុណ្ណេះហើយនៅតែអ៊ំមិនទាន់មើលឃើញទៀតឥឡូវអ្នកនាងមើលសាច់កំណាត់សល់តិចណាស់នេះសុទ្ធតែសាច់បំណាស់ទាំងអស់ណាអ្នកនាងអូខ្ញុំអត់ដឹងអីមិនតិចសោះស្មានថាបងឯងមានខោផ្លាស់បដោឥឡូវមិនអីទេអ្នកចាំខ្ញុំជួយសំពុកឲ្យណាតាមពិតខ្ញុំមិនបានដឹងមែនខ្ញុំឃើញបងប្រញឯងស្លៀកពាក់ចាស់ចាំងស្មានតែមានថ្មីទុកណែបានមួយបានអូណែភញើភញើមកម្ដាម្ដាហើយល្មមល្មមឈប់ហើយហ៎ចាំមែនហើយមកនេះបងកែមបងប្រញញ៉ាជួយចាត់ចែងខ្ញុំផងណាភញើមកដល់ហើយអូសួរថាយើងងំគ្នាចូលអីគេរៀបចំផ្ទះសំបែងគេបានស្អាតបាតណាណោះមកចូលមកងំគ្នាចូលមកចាអរគុណជួយធ្វើអីអរគុណមកទាំងអស់គ្នាអើអញ្ជើញឡើងលើផ្ទះណាចាណែមកមិត្តស្អាតណាមកមិត្តស្ម័គ្រចិត្តជួយជួយរៀបចំផ្កាខ្ញុំបន្តិចទៅអូចាខោខោតណាលក្ខណាក៏សមដែរអ៊ំប្រុសអ៊ំស្រីគាត់អញ្ជើញទៅណាហើយហ្នឹងបានស្ងាត់ជ្រាបអញ្ចឹងចាណែពុកម៉ែខ្ញុំគាត់អញ្ជើញទៅផ្សារមិនទាន់ត្រឡប់មកវិញផងចាហ៎លក្ខណៈគេរៀបចំបានល្អណាស់មែនទេមិត្តសំងសតាខ្ញុំពេកហើយមកនេះមិត្តទាំងអស់អញ្ជើញឡើងលើផ្ទះខ្ញុំសិនណាចាចាណែមែនណាតោះពួកយើងជួយរៀបការគ្នាទៅណាណែណែអូនលក្ខណៈចាណែខ្ញុំរៀបចំស្រេចបាច់ហើយបើអញ្ចឹងអញ្ជើញភ្ញៀវពិសារទៅអូនលក្ខណៈចាំមែនហើយបងកែមកជួយណែជួយទទួលភ្ញៀវផងបងកែមមើលទឹកដាំទឹកបច្ចាអីរៀបចំទទួលមិត្តខ្ញុំឲ្យសពគ្រប់ណាចាមិនអីទេលក្ខណៈហើយគ្រប់គ្រាន់ហើយណាបបោហើយបើអញ្ចឹងណាបានអញ្ជើញមកបាទបាទជើងភាសាបាទនេះនេះបងកែមមកជួយថែមហូបណាបងបាទថែមហូបអីហូបឲ្យសបាយម្ដងហើយដាក់ភ្លេងសុំណែលេងភ្លេងឡាំលាវកំដរមកបត់បាទជើងដាក់ភ្លេងហើយឲ្យញ៉ាំខ្ជិបកូនហ្នឹងអូលេងគេមកហើយណាបាយណាអីផងណាបាយដល់ហើយអត់ទៅហើយនេះញ៉ាំតាមបាក់ទេតាមសំគ្រប់ដល់ប៉ុណ្ណាថ្លែងអំណរគុណចំពោះមិត្តទាំងអស់គ្នាដែលបានចូលមករួមក្នុងពិធីខួបកំណើតខ្ញុំនេះណាណែអ្នកឃើញណាចាខ្ញុំតំណាងឲ្យមិត្តទាំងអស់ក្នុងពិធីដ៏សប្បាយរីករាយនេះខ្ញុំចង់សូមឲ្យបង្កែមច្រៀងជូនពរលក្ខិណាណាអរខ្ញុំលើសោថាអ្នកបង្កែមច្រៀងព្រោះយូរណាស់ហើយឥឡូវបានមកពីកន្លែងខ្ញុំចាំឲ្យទីបង្កែមតាមខ្ញុំចាំថ្ងៃបុណ្យខួបមិត្តណាយទីស្នេហ៍ហើយព្រោះណែណាលក្ខណាគ្នាទៅចាតាមជាព្រោះណាយើងខ្ញុំអើយជូនពរអើយសាធុការសូមបានសុខាកុំបីអើឃ្លៀនអើយផនតុងភ័យអើយរកគីអើពៀតអើយប្រងថោណាអើយស្បប្រងមិនដាក់ណាកែប៉ុណ្ណាក្នុងនៅអើយសុខដុំអើយជួមជុំញៀនស
sang cam sang chiết nơi nâng tầng ở đây miền rung ấy sâm bát ơi chắn chia ai sạch đột nhảy tê anh hai vì cây trọt thôn ấy miền rung ơi miền khoang vây sẽ rây tuốt đấy riêng tử ơi តើតាមែនតែនទៅណាបងប្អូនទាំងអស់គ្នាខ្ញុំសូមទទួលពរដោយរីករាយណាចាអូបើអញ្ចឹងសាប់គ្រប់ហើយខ្ញុំសូមលាសិនហើយណាចឹងខ្ញុំលាសិនហើយណាលោកទីណាចាំសូមជើងចាំចាវាចាថាវាអស់ចាហ្មងវិញហ្នឹងហើយម៉េចទំតខានមកស្រាប់តែផ្សាផ្លែកនេះផ្លែកចំជាផ្លែកអើវិញយេទៅទៅតែខានមកខាន3ឆ្នាំទៅហើយខាន3ឆ្នាំហើយទៅខានមក3ឆ្នាំទៅហើយតែថាទៅខានណាវើថ្ងៃហើយវើយបែកយើរីបែកវិញដើរមកទំរំទៅដល់ផ្សាតោះទិញអីទិញដាក់ទិញតែមកវាទិញតាមចិត្តលុយយើងសគួរ20រៀលដែរណាបើវា20រៀលទិញស្អីណាឯងមើលស្អីកុំមានស្អីកុំមានអូអុយវ៉ែអវ៉ាន់នឹងបើសនាជាគេឲ្យយើងទាំងអស់មិននឹងជាអយ៉ាងម៉េចហ៎យេហូចអ្នកណាគេមកឲ្យយើងទៅទេនោះឲ្យច្រើនពេកឯងនោះស្ដាយស្ដាយវិញណាខ្ញុំចង់គិតថាអញ្ចេះណាឯងដើរងាកពីឯងតែបែបជាបងប្អូនយើងមិននឹងហៅឯងស៊ីនំបញ្ចុកមកឯណាពីងកើដើរបែកពីឯងមិញអញ្ចឹងគេហៅឯងហូបនំបញ្ចុកទៅខាងនេះក៏ហៅទៅខាងណាក៏ហៅបែបបងប្អូនយើងនេះយីរួចគាត់នឹងនិយាយយ៉ាងម៉េចអញ្ចេះគេអ្នកលក់គេដូរគេហៅហូបគេទទួលភ្ញៀវអញ្ចឹងណាអញ្ចឹងហ៎ឯងស្មានដល់គេហៅឯងស៊ីវិញខ្ញុំវាចង់អស់សំណើចដែរហ្នឹងណាក៏ប៉ុន្តែអញ្ចេះណាបំណាច់ខ្ញុំមកជាផ្សារជាមួយឪវាឯងម្ដងឥឡូវឯងរត់នេះរបស់ក្នុងផ្សារនឹងបន្តិចមើលតើមានអីខ្លះទេរបស់គេលក់គេដូរហ្នឹងណាអូមិនមែនត្រឹមតែរាប់ឲ្យវ៉ែវ៉ាន់ស្គាល់តាំងពីខ្នល់ទៀតយីឯងស្គាល់តាំងពីផ្ទះទៀតអញ្ចឹងចាំស្ដាប់ណាហឹមរាប់ឲ្យហូស្គាល់អាលីងឆាញ់ក្នុងផ្សារហ្នឹងស្អីក៏មានដែរឯងក៏អាលីងឆាញ់ម៉េចឲ្យវាចាំស្ដាប់ហើយចាំស្ដាប់ចាខ្ញុំនៅនឹងចាំស្ដាប់ឯងណាម៉ែវាប្រុងប្រៀបឲ្យមែនតែនឯងតាមផ្លូវខ្វាត់ខ្វែងឯងមើលសិនចាចាម៉ែវាប្រុងប្រៀបមែនតែនឯងតាមផ្លូវខ្វាត់ខ្វែងឯងមើលសិនប្រយ័ត្នតែរទេះទឹកបើកមកកិនមុនឆ្លងឈប់សិនមើលឆ្វេងស្ដាប់ជាថ្មល្អពេញចិត្តពេលសង់ពីអត់ឯងត្រូវចាំឯងមើលផ្ទះថ្មល្អពេញចិត្តពេលសង់អត់ណាស់ឯងផ្ទះនឹងត្រូវចាំមើលកង់ម៉ូតូរត់ឆ្វេងស្ដាំខ្លាំងចាំនឹងបាយថ្នល់ក្នុងតាមួយអាលាញ់ឡោលៀតដាំងលំប្រងព្រៀតចង្អៀតណាដល់ក្នុង
ៀតដល់ចំណៃចំណុកញុកធានថ្នល់ខ្ញុំស្គាល់ជាងគេនំបាញ់ចុកហែសម្បើមណាយីអើអួតថាពុកវាឯងនឹងស្គាល់រាប់ទៅរាប់មកស្គាល់តែនំបច្ចុកណែណែឲ្យវាគិតហូបនំបច្ចុកម្នាក់មួយចានសិនទៅហេអាទ្រាំអត់សិនទៅយីផ្ទះយើងលក្ខិណានេះគេរៀបចំធ្វើពិធីជប់លៀងចាំទៅដល់ផ្ទះហូបតែម្ដងដែរឲ្យវាខ្ញុំហៅចង់ងាប់ទៅហើយហូបសិនទៅឲ្យវាណែបើថាអញ្ចឹងបើថាវាឃ្លានខ្លាំងដាក់5កាក់បដោះអសន្នទៅនឹងរំដល់ផ្ទះទៅទេខ្ញុំខ្មាស់គេណាហើយវាឯងកុំធ្វើអញ្ចឹងណាអាបើអញ្ចឹងចេះណាប្រញាប់តិញតិញឲ្យបានប្រញាប់ថ្ងៃណាហើយហ្នឹងហើយអាថ្ងៃជិតត្រង់ហើយតើណាហូបកុំបាច់ហូបបាច់ហូបទៅចាំទៅដល់ផ្ទះហ្មងតើទៅអ៊ំប្រុសអ៊ំស្រីថ្ងៃណាហើយមិនទាន់ឃើញមកផ្ទះទៀតមើលនេះម៉ោងជាង12ដល់ហើយយីយ៉ាងម៉េចចឹងអូម៉ៃម៉ៃតើដូចជាអត់មានទិញអីបានតិចសោះយីយ៉ាមើលដំណើរឲ្យក្លងតែម្ដងឲ្យពីអ្នកប្ដីប្រពន្ធយោយោម៉ៃចាំមើលគាត់ដូចបែបហេវខ្លាំងហើយមើលតើអ៊ំប្រុសអើយអ៊ំប្រុសបាទបាទចុះឯងមិនមកទទួលអញបាទបាទអូលោកអ៊ំអីចុះបាទបាទចុះណែមិនបានណាអ៊ំណែមិនពាក់ស្បែកជើងអញ្ចឹងហ៎យីអាចចំគួតនេះអញវាខ្លាចសឹកខូចអាស្បែកជើងអញងាយហ៎ស្បែកជើងប្រហែលអញងាយរោហ៎អូបាទមែនខ្លាចសឹកខូចមែនប៉ុន្តែអញ្ចេះលោកអ៊ំខ្ញុំណែសួរអ៊ំមួយម៉ាត់សួរហ៎បាទអ៊ំសុបាយទេទៅផ្សារបាទអូដល់ចិត្តអាយ៉ាងម៉េចខ្លះសบายណាស់អើយសบายណាស់សบายណាស់សบายមែនអ៊ំអញ្ចឹងថ្ងៃក្រោយនេះថ្ងៃណាល្អណែអ៊ំឲ្យខ្ញុំទៅលេងម្ដងបានទៅអ៊ំបានមិនបាច់ទេមិនបាច់ទៅមិនអញ្ចឹងចាំអញផ្ដាំផ្សារឲ្យមកលេងនឹងឯងចៃណែអរុញបាទកុំនិយាយច្រើនតោះដួសបាយឲ្យអញស៊ីអញឃ្លានណាអ៊ំមិនទាន់ផ្សារបាយទេអាណាគេរៀបឲ្យអញស៊ីផ្សារអូគេលក់កកងមិនក៏អ៊ំទិញគេភាសាទៅស្អីយាយគេលក់កកងមិនក៏មិនទិញគេភាសាឲ្យឆ្អែតទៅយ៉ែឈួតទេឲ្យទិញអស់លុយអីអានេះភ្លើនេះភ្លើហ៎ឯងលោកអ៊ំហ៎ខ្ញុំនិយាយដោយស្មោះត្រង់បាទបាយបាយអត់មានសល់ទេអ៊ំអស់លីងអស់លីងមែនបាទអស់មែនបាទអស់មែនងល់ឯងអស់មែនណាប្រយប៉ិនថាបើសិនជាលោកអ៊ំឃ្លានខ្លាំងឲ្យលុយមកខ្ញុំរត់ទៅទិញជូនមួយផ្លែតបាទយីអាចចង្កួតនេះបើទិញចឹងអញទិញស៊ីផ្សាររួចស្រេចហើយណែអប្រាញ់ខ្ញុំនិយាយច្រើនសល់បាយខ្នាំងបាយក្ដោញអីហ្នឹងយកមកយកក្ដោញតែអញហេវតាហើយបាទយីសល់បាយក្ដាំងបន្តិចដែរអ៊ំហើយប៉ិនថាទុកហូបខ្លួនឯងឥឡូវបើអ៊ំឃ្លានពេកហ៎ហូបអ៊ំគុណខ្ញុំនេះហ៎ហូបឲ្យអស់ទៅមកទៅយកមកបាទបាទអានេះវិញប្រហែលសក់បុនប្រហែលអញអ្នកមានប្រហែលអញឯងហ្នឹងឯងហ្នឹងហ៊ានទុកបាយក្ដាំងឲ្យអញស៊ីអញ្ចឹងណាណាអ៊ំពិលមកហូបបាយផ្ទះវិញអារមិលគុណអារមិលគុណហើយអញ្ចឹងឡោតោងខ្លាំងពេកអញស៊ីហើយចេះបាត់មុនតិចទៅណាក្មេងនៅក្នុងផ្ទះកលមិនខ្លួនចេះតែមកដៃបាទណាហ៎អញមកពីផ្សារអាឃ្លានបាយខ្លាំងហ៊ានទុកបាយក្ដាំងឲ្យអញស៊ីអញមកពីផ្សារឃ្លានបាយខ្លាំងហ៊ានទុកបាយក្ដាំងឲ្យអញស៊ីតិចវេងក្បាលឯងឲ្យបែកជាពីរវាស៊ីបាយសាច់ក្ដាំងឲ្យអញអើតាមពិតអ៊ំប្រាប់ថាកុំទុកបាយមកហូបគ្រប់មុខឆ្ងាញ់ឬមិនឆ្ងាញ់អូឯងមានប្រាប់អាប្រុសថាអញ្ចឹងឯងតាមពិត
អ៊ំប្រាប់មីថាកុំទុកបាយមកហូបគ្រប់មុខឆ្ងាញ់ឬមិនឆ្ងាញ់ដូច្នេះសូមអ៊ំក៏មួយខ្នាញ់ឆ្ងាញ់ឬមិនឆ្ងាញ់អ៊ំហូបទៅដំណើរដែលថាមិនអោយទុកឯងកុំបុករុកអោយអញក្ដីអាអ៊ំកុំកែប្រែអាងអ៊ំដល់ខៅខ្ញុំជាកូនចៅតែងធ្វើតាមណ៎ណ៎និយាយចឹងណ៎និយាយចឹងណ៎ម៉េចមើលឯងនិយាយអោយស្រួលបួលមើលអាប្រញបាយនេះអោយស្រួលបួលអាណាគេប្រាប់ថាមិនអោយឯងនឹងຕົកបាយហ៎បាទអ្នកណាប្រាប់អាប្រញណាលោកអ៊ំណែបានផ្ដាំខ្ញុំថាមិនអោយខ្ញុំຕົកបាយអោយលោកអ៊ំទេមិនថាចឹងថាម៉េចបាទថាមិនអោយຕົកបាយអោយអ្នកផ្ទះទេបាទស្ដាប់អោយបានអ្នកផ្ទះនឹងណាផ្ទះនឹងគឺឯងនឹងមេកែម៉ែឯងឮទេអូចុះអ៊ំមិនមែនជាអ្នកផ្ទះទេចឹងយីអានេះចៃផុតចៃផុតអញអញអញអរិយជប់លៀងប៉ណ្ណានៃអាប្រញស៊ីអស់អាលីបាទខ្ញុំទៅណាស់ណៃណាស់លោកអើយឯងឲ្យឃ្លានញ័រសាច់វានិយាយបែបត្រង់ប្រហើនតែហ្មងអានេះវាចឹងណាស់មកអំពីឲ្យវាឯងហ្នឹងណាតាមក្តៅខ្ញុំចង់តែដេញក្បាលវាចោលដេញចោលទៅរកអ្នកបំរើថ្មីណាខ្ញុំមកចឹងណាម៉ែវាតែក្តៅចឹងណាបើរកឲ្យมันបានទៅហៅឲ្យយកមកប្រើវិញដែរមើលអាឥឡូវម៉ែវាម៉េចអញ្ចេះចុះមិនអីទេចាំស្អែកធ្វើបាបឯងម្ដងមើលឲ្យវាឯងនឹងចង់ចង់ធ្វើបាបវាយ៉ាងម៉េចណាចង់កុំអោចង់នឹងចាំស្អែកគង់តែឯងដឹងហ្នឹងណាឥឡូវខ្ញុំចង់ដឹងដែរហ្នឹងណាក្លៀនចង់ងាប់ទៅហើយតារកសម្រាប់សិនសូមអញ្ជើញលោកនាងស្ដាប់កំសាន្តនៅភាគទី2ដោយតទៅយេដើរលឿនឡើងហ៊ឹមគាត់ដូចចាញ់គាត់ដូចម៉ាយេអាតេកយះកាចបក់កទុយចំភ្នែកមិនអីទេធ្វើបាបខ្ញុំខោអាវមិនដែលមានថ្មីបាយមិនដែលឆ្អែតពេញពោះហ៊ឹមតកែដងដងដងនេះដងស្វិតស៊ីមិនដាច់ទេមិនអីទេក្នុងមានថ្ងៃទេអាយ៉ាថ្ងៃខ្ពស់ហើយតាអញ្ចឹងខ្ញុំប្រញាប់ដេញគោខ្ញុំឲ្យគាត់លបមើលឃើញតែឃើញខ្ញុំនៅក្បែរក្បែរភូមិហ្នឹងស្ដីខ្ញុំធ្វើបាបខ្ញុំទៀតហើយអញ្ចឹងគៀងគោប្រញាប់ដេញឲ្យដល់ពេលឆ្ងាយខ្ញុំឲ្យគាត់លបមើលឃើញសូរិយាផុតព្រៃរាំស្មីភ្លឺច្រាលដឹកគោទៅគៀលវាលនៅឆ្ងាយផ្ទាំងវាយគោបង្ខំដំណើរទៅយ៉ាងពន្លឺចាំងចាំងក្តៅអង្គព្រឹកសាហេពន្មើលដងផ្លូវស្រូវលាស់ទួយជ័យពន្មើលបានស្រីស្រដីចរចាគួរឲ្យរីករាយសប្បាយចិត្តណាស្រូវឡើងកូនាឆាប់ដល់វាលស្មៅដល់វាលហើយតាយ៉ាលេងកោឲ្យវាស៊ីស្មៅនឹងសិនអើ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 ចៃអាតេកនឹងខូចជាងគេអានេះចង់បែកវងហ៎ដោះខ្សែស្រ័យខ្សែឲ្យអស់ឲ្យវាស៊ីតាមចិត្តរបស់វាហ៎ទៅស៊ីហំស៊ីទៅឯងយំមើលមុខអញផងខ្ញុំលេងកោរួចហើយជាជាងទំនេរគិតណាតុងគុយវិញខ្សែក្រោះដើមរាំងនេះសិនតម្រាំថ្ងៃត្រង់ណាចាំខ្ញុំវិលទៅរកបាយហូបគុយវិញក្រោមដើមរាំងហ្នឹងហើយមីកែមមីកែមចាលោកអ៊ំតែលក្ខណៈដល់ណាយនោះចាណែគាត់នៅក្រោយណាលោកអ៊ំនៅក្រោយហ៎ចាអ
ណាហៅកូនស្រីណាអញណាឲ្យមកជួបអញមកផ្លែលឺទេចាហូចឲ្យវាឯងហៅកូនមានការអីហ្នឹងហាអាមានការបានជាហៅណាលក្ខិណាចាពុកម៉ែអាណាហើយខ្ញុំមានការអីពុកអង្គុយសិនណាពុកមានការនឹងនិយាយណាណែកែមចាអូនកែមឯងដាំបាយច្រកល្មមល្មមបានហើយណាទៅចាំដាក់ទៅពីកំប៉ុងបានហើយអើយហីមិនតិចម៉ែអូនទៅពីកំប៉ុងបានហើយទៅណែអួយឯងចង់និយាយអីជាមួយកូនហ្នឹងណែកូនស្រីចាមកណែកាលពីជប់លៀងហ្នឹងអស់ប្រមាណហ៎អស់តិចតួចទេពុកពី300ប៉ុណ្ណឹងតាងប់អស់ពី300ម៉ែវាយ៉ាងម៉េចឲ្យវាលវល់ថ្ងៃមុនពី300លក្ខិណាធ្វើអស់ពី300ខ្ញុំមិនងាយច្រើនណាពុកដាច់ចល់អញឲ្យបើយ៉ាងចេះហើយក៏ធ្វើយ៉ាងម៉េចធ្វើអត់គិតទេកូនឯងហ្នឹងហាធ្វើអត់មានគិតសោះឯងម៉េចណាពុកអស់ប៉ុណ្ណឹងដល់ហើយចៃចាស់ណាមានដល់ល្មមនេះអស់ចាម៉ែវាអេគ្នាតែ10អ្នកចាយ200ថ្ងៃមុខថ្ងៃក្រោយកូនកំសង់ហាបានតអស់តពួន10 20តែ10អ្នកចាយពី300ថ្ងៃមុខកាយថ្ងៃក្រោយកូនកំសង្ហាឪពុកខំរកណាស់ណាលក្ខិណាមិនជួយរក្សាបែកតែចាយពិធីជប់លៀងជាកិត្តិយសចង់បានគេឈ្មោះក្រអប់មេសាយយេសកេតិយុសកេតិយុសកេតិយុសអីលោកកោចង់បានគេឈ្មោះក្រអប់សាយអង្ត្រឹម200ពុកកុំស្ដាយមិនស្ដាយកូនហ៊ានចង់ណៃព្រោះចង់គ្រប់អង្គមានស្រាប់មហោបមិនខ្វាំងកូនទិញច្រើនណាស់គឺច្រើនលើសលប់ច្រើនមែនណាអីប្រហែល200ហើយមិនតិចទេនេះទិញហើយច្រើនណាស់ច្រើនលើសលប់ពីថ្ងៃនេះទៅកូនឯងត្រូវឈប់ត្រូវកូនជួយទប់កុំខ្ជះខ្ជិលយាយអីម្លឹងម្លឹងយកអស់ចាហើយកូនឯងចាយនេះគឺថាចាយចាយយ៉ាងម៉េចនេះមើលអញសួរចាយមិនគិតដល់កម្លាំងអញជាឪពុកអ្នករយយ៉ាងម៉េចណាអញនឹងម៉ែកូនឯងនេះណាសួរម៉ែកូនឯងមើលតើត្រីឆ្អើរមកក្រាស់មកអញស៊ីយ៉ាងតិចមួយអាទិត្យណាមួយអាទិត្យចឹងណាកូនសក់មួយជ្រាកចង់ជា2ទៅ10ផងអឺចឹងណាខំអត់មិនហ៊ានស៊ីហើយយ៉ាងម៉េចមកពីអញខ្លាចក្រពីថ្ងៃនេះទៅឈប់ណាអ្នកទីណាឈប់ចាកូនឈប់ឲ្យពុកអឺណែណែណែយ៉ាងម៉េចទៀតហ៎ណែមានការអីម៉េចចុះណែកូនមានធ្វើរាល់ថ្ងៃណាថាມັນធ្វើរាល់ថ្ងៃម៉ាយុះធ្វើម្ដងក៏ដោយក៏កុំធ្វើអញ្ចឹងខ្ញុំច្រើនណាពុកអញតើវាអញ្ចឹងហ៎ឯងមិញអីអេអូអេអូមានការអីហើយម៉េចហ៎ចាំណែកូនកូនចង់មានការនិយាយជាមួយពុកមានការទៀតហ៎មើលទៀតហើយទៀតហើយកាត់ឲ្យវាត្មងកាត់បានមកអញយ៉ាម៉ែវានេះកូនចង់សំលុយពុកណាស្អីសំលុយធ្វើអីទៀតអ្ហាស្អីសំលុយហ៎ហេងាក់កណ្ដាលក្បាលឥឡូវនេះអញខ្ញុំអត់ចេះទៅចាយខ្លួនខ្ញុំទេខ្ញុំចង់ឲ្យណែពុកទិញខោអាវឲ្យឲ្យបងប្រាញ់មកកផ្លែទៅពុកទិញឲ្យអាប្រាញ់ទិញឲ្យអាប្រាញ់យីទិញឲ្យអាប្រាញ់អូចោះកូនឯងឈឺឆ្អាលអីនឹងអាប្រាញ់ថាម៉េចឈឺឆ្អាលអីរឿងអាប្រាញ់យីម៉ែអត់ដឹងទេការជប់លៀងខ្ញុំបងប្រាញ់ស្លៀកពាក់ខោអាវរហែកអីលយ៉ៃខ្ញុំខ្មាស់គេសឹងអីបើឲ្យគាត់ស្លៀកពាក់អញ្ចឹងពុកម៉ែខ្ពស់មុខដែរហ៎គាត់ណាអាប្រញ្ញាលាហែកនឹងចង់ពេតអញក្តៅក៏ហាយទៅអីចឹងយាយជប់មុខប្រហែលអញនឹងប្រហែលម៉ែឯងឲ្យមិនខ្ពស់ទៀតខ្មាស់ខ្មែរគេខ្មាស់អីខ្មាស់ទៅខ្មាស់អាប្រញ្ញាតាយាយយងអញ្ចឹងពុកមុខណាអាប្រញ្ញាវាខ្មាស់អញទៅខ្មាស់អីយាយពុកខ្ពស់មុខអញនឹងមុខបើបានអាប្រញ្ញាអន់ណាអញវាកាន់តែខ្ពស់មុខចឹងមែនហើយយ៉ាកុំសូវផ្ដេសផ្ដាសណាលក្ខិណាណាយ៉ាណាហើយកុំឈឺឆ្អាលច្រើនពេកកូនអាប្រញ្ញវាមិនខ្ក
ក៏មិនទៅអើអញហើយអូយតាអញនឹងងល់លុយហ៎ម៉ាគេគ្មានអាណិតគាត់សោះថ្ងៃណាហើយម៉ែវាចាហើយមានកែមតាណាហ្នឹងឆ្អិនបាយណាទៅក្រោយបើហើយជាឆ្អិនហើយមកទៅនោះកែមអើយកែមចាលោកអង្គរៀបបាយអញចាអើដួសមកថ្ងៃណាហើយម៉ែវាណាចាំដល់តាណាបេះដើមកែមយកបាយមកឡើណាឯងខ្ញុំហៅបាយនេះដែរអ៊ំណ៎ណាស់អ៊ំខ្ញុំមកដល់ហើយអូអាប្រញ្ញហើយបាទប្រញ្ញទៅឯងមកក៏មកទៅចាំឯងហៅអញទៅអីហាបាទទៅហៅឲ្យលោកអ៊ំដឹងខ្លួនថាប្រញ្ញមកដល់ហើយបាទអានេះវិញឯងក្លៀនបាយទេណាបាទក្លៀនណាអ៊ំក្លៀនណាថ្ងៃនេះមិនកែមចាអាប្រញ្ញក្លៀនបាយលើកបាយឲ្យអញស៊ីចាចាលោកអ៊ំនេះបាយខ្ញុំរៀបនេះអ៊ំឲ្យលោកអ៊ំអញស៊ីតែអញ្ចឹងរងថ្ងៃញ៉ាញ់អ៊ំណាម៉ែវាចាហ៎គ្រប់ទៅឯងហ្នឹងហើយមិនកែមដាក់មកទេដាក់វិញអីចាំមកវាដាក់ក្រែមឯងកំហូបទៅថ្ងៃញ៉ាញ់ណាអ៊ំឆ្ងាញ់ណាអើអង្គុយមើលអញ្ចឹងឆ្ងាញ់ណាយើអាយអង្គុយដាក់អង្គុយមើលអញណាអញស៊ីហ៎បាទដាក់មួយម៉ាត់ទៀតម៉ែវាអូវាហត់ដែរចង់ដលុងពងកហ្មងញ៉ាញ់ប្រញ្ញមួយម៉ាត់ហ្នឹងបាទរងរងឪពុកវាឯងគាត់ថាមិនទៅឬអ៊ំដូចថាចង់បែកពោះនេះវាឆ្ងាញ់ពេកវារីកក្នុងពោះតើអញស៊ីឯងណាមើលឆ្អែតតើបាទអើតើមីកែមចាអស់បាយទៅអស់ហើយអ៊ំអស់ហើយចាអើពីកំប៉ុងវាល្មមណាស់អញពីណាប់ដីប្រពន្ធឆ្អែតឯណាអ៊ំប្រញបាទឆ្អែតឯណាមិនអោយខ្ញុំហូបផងអីមិនអ៊ំអើនិយាយអញយូរណាស់ហើយអញហូបយូរណាស់ហើយឆ្អែតឯណាលោកអ៊ំចង់ហល់ហើយនេះអ៊ំឈប់ហូបខ្ញុំហល់ហើយវោបែកពោះខ្ញុំស្លាប់ហើយនេះឆ្ងាញ់គួរទេហ៎អញតែអញ្ចឹងហ៎លេងហូបខ្លួនឯងមកសួរឯងហើយឆ្ងាញ់បែកដងស្អីគេនេះបាទអើយណៃឆ្ងាញ់ឆ្ងាញ់ហើយហល់ឥឡូវហើយអ៊ំហល់អញតែអញ្ចឹងអើយអើអស់លីយហើយបាយម៉ែវាអស់ហើយឯងអានឹងកំអោធ្លាប់វាកំអោធ្លាប់ថ្ងៃមុនថ្ងៃលក្ខិណាគេជប់លៀងវាស៊ីអស់លេងខានឯងហ្នឹងហើយឥឡូវលេងឯងមកចានវិញកាលនោះវាមិនទុកតែបាយក្តាំងឲ្យយើងនោះទុកបាយក្តាំងអាហ្នឹងតោះតែអញ្ចឹងនេះតងសឹកអញ្ចឹងអញអញប្រហែលទេដែរអូឯងបោកអញបាទលោកអ៊ំហ៎ខ្ញុំដឹងរឿងមួយមិនថាមិនចង់និយាយប្រាប់ស្អីហ៎រឿងអីមិញណាស្លោសំឡោមិញសំឡោមិញហ៎បាទមិញណាស្លោលេកែមវាស្លោអើយថាគូវាដែរអូសំឡោខ្ញុំថាដូចមិនសូវឆ្ងាញ់ទេសំឡោហ្នឹងអ៊ំហើយអីឆ្ងាញ់អូបើសំឡោខ្ញុំវិញអ៊ំអើយខ្ញុំថាហូបតែម្ដងឆ្ងាញ់4ខែលោះអីហ៎សំឡោថ្មក់សំឡោថ្មក់ហ៎អូយសំឡោថ្មក់យ៉ាងម៉េចអាប្រងមិនបំដែលហូបឯអ៊ំប្រអ៊ំស្រីមិនដែលហូបសំឡោថ្មក់ឯនេះថ្មក់ហ្នឹងវាច្រើនសត្វហ្នឹងនៅឯណាថ្មក់ហ្នឹងអូសត្វនោះខ្ញុំមិនប្រាប់ទេយីអើវាសំឡោថ្មក់អើខ្ញុំមិនដែលបែបយើងមិនដែលលឺមិនដែលស្គាល់ថ្មក់សត្វព្រៃឬសត្វអីហ៎ណៃណាហ៎សំឡោថ្មក់ហ្នឹងអ៊ំហ៎និយាយអាសត្វថ្មក់សំឡោវាសំឡោថ្មក់ហ្នឹងថ្មក់ហ៎វាដេញដោលបែបក្លៀនខ្លាំងហ៎វានៅឯភ្នំអូហើយហាញ់ធ្វើម៉េចបានហើយធ្វើម៉េចបានអូយហូបម្ដងថាតិចអូយតិចអញ្ចឹងហ៎បាទបែបវាអញបែបដូចមិនសូវស្រួលខ្លួនប៉ុន្មានថ្ងៃអាចស្លោអញវិញខ្ញុំចូលចិត្តតែសំឡោហ្នឹងអ៊ំឯងកុំហូបបានទេអ្នកមានហូបបានហើយអ្នកក្រដូចខ្ញុំទេសំឡោអាប្រញកុំចង់ផ្ដាសជាមួយអញណាអញឃ្លានណាអញរកអញស្គាល់អាសំឡោថ្មក់អីគេហ្នឹងដែរណាអាប្រញយីចុះអញលេងល្មិចហើយលេងល្មិចហើយអូបើស្លោល្មិចទៅបើអ៊ំចង់អញ្ចឹងស្រួលទេសំឡោនេះងាយស្រួលហ្នឹងម៉េចមកធ្វើមិនរកសឹងអីមិនទាំងអស់លុយឯងមិនទាំងយ៉ាត់កម្លាំងអីបើវៃបានទេមិនខាតលុយថ្ងៃមុនណាអ៊ំថ្ងៃមុនខ្ញុំស្លោឲ្យពួកម៉ាក់ខ្ញុំវាស៊ីណាអូយវាហត់ទាល់តែវិចមាត់ចាតបែបឆ្ងាញ់ណាស់វៃឆ្ងាញ់ណាស់ឯងថ្មក់ហ្នឹងបែបឆ្ងាញ់ណាស់ណាឆ្ងាញ់គ្រាន់តែឈ្មោះវាល្អហើយហើយគិតស្លោអញកាបាទស្លោអញកាបាទល្ងាចហ្នឹងក៏បានដែរល្ងាចហ៎បាទបើថានេះល្ងាចបើវាអូចាស់ថ្ងៃត្រង់នឹងទៅវិធីមិនគួរចាំបាយត្រង់ទៅបាយរួចមិនខ្ញុំមកខ្ញុំស្លោឲ្យអ៊ំគឺថាឲ្យឡើងខាត់បាទមិនមែនអីស្លោរាវក៏ឃ្លោកមើលតែបង្កែមហ្នឹងទេអ៊ំខ្ញុំស្លោឲ្យយោខ្ញុំថាថ្ងៃញ៉ាំអ៊ំបើអញ្ចឹងឯងលេងអញមួយឆ្នាំហើយអញមួយឆ្នាំហើយលឺទេបើថាចេះចុះចាំល្ងាចស្អែកចុះអ៊ំណាល្ងាចស្អែកបាទកុំឲ្យវាកុនរកគ្រឿងដាក់ទៀតហើយចុះថ្ងៃត្រង់ស្អែកវាថៃហ៎
បានថ្ងៃហូបបាននេះអ៊ំថ្ងៃអូបានតែយប់ហ៎តែគេឃើញគេដើមហូបអស់អូចាំឲ្យអានេះបើយល់អានេះវាដឹងអញណាវាខ្លាចអញមិនឆ្អែតណាអាប់អញមើលខ្ញុំហូបម្ដងម្ដងអ៊ំអញមានដើរឃើញខ្ញុំឯណាខ្ញុំលួចហូបពេលយប់អានឹងទៅខូចចឹងបានឲ្យថ្ងៃថ្ងៃរាល់ទៅពេលបានចំណៃឆ្ងាញ់ហូបតាវាពេលថ្ងៃមិនបានទេម៉ែវាណាណាដល់និយាយចឹងអញដូចថាវាមិនចង់ហូបអីទេស្អែកពីព្រលឹមអញដូចថាបង្អត់ខ្លួនឯងហ្មងទុកពោះហូបសម្លថ្មក់ទុកហូបសម្លថ្មក់អានឹងស្រួលរកទេអ្ហ៎ប្រញហ៎បាទវាងាយណាអ៊ំងាយងាយរកណានឹងវាធ្លាប់ហូបហើយវាសំណុករកតែឯងកុំមកកុំស៊ីផ្ដេសប្រាស់ហួយបើភ្លក់បានបើថាត្រឹមស៊ីអញមិនឲ្យស៊ីទេអ្ហ៎ឲ្យខ្ញុំភ្លក់ផងហ៎ភ្លក់ពីចានភ្លក់ពីចានបានទេអ៊ំពីចានអត់ទៅហើយអត់ទេឥឡូវតែសុំថាមកថាមកពីតាភីចុះស្អែកវៃស្អែកវៃអើយស្អែកវៃណាបាទស្អែកហ៎អាខ្ញុំអត់ពូទេអ៊ំចាំមើលណាអូខ្ញុំថាឆ្ងាញ់ឆ្ងាញ់ណាអញ្ចឹងណាស្អែកនឹងអ៊ំត្រៀមខ្លួននឹងកំហុសអីទេបាទស្អែកវៃស្អែកបាទបាទអើអ្នកកំភ្លក់ច្រើនពេកទេបាទថ្ងៃនេះបងកែមឯងណែជូនខ្ញុំទៅផ្សារមកព្រឹកណាអ្នកនាងទៅផ្សារទិញអីហ្នឹងចាំមើលណែខ្ញុំសុំលុយពុកសិនបើគាត់ឲ្យច្រើនយើងទិញកណាប់អាវមកអាវម្នាក់ណាអូអ្នកនាងអ៊ំអ៊ំដើរមកហើយនោះពុកពុកអើអឺចុះហើយអញថាអីចាំណែខ្ញុំចង់សុំលុយពុកណាសំໃសសំលុយឯងនេះលុយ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 ពេកឯងនេះគ្រោះជាមួយបង្កែមថាសំពុកទៅផ្សារមកព្រឹកណាពុកអាទៅផ្សារទៅទៅប៉ុន្តែកំបាច់យកលុយសំលុយ500ពេញចាយសំលុយ500 500ចាំមកនេះតាំងតាំងតែហើយណែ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 អញចាយមកថ្ងៃថ្ងៃអស់ប្រាក់ពីឯងអេអីថ្ងៃនេះកូនឯងចង់ទៅសាតើកូនមានការចង់ទិញអីថ្ងៃនេះកូនឯងចង់ទៅសាតើកូនមានការចង់ទិញអីរឿងមហូបអាហារនំចំណីកំបាច់ទិញអីនំអង្គប្រាក់កំបាច់ទិញនំអីមានគ្រប់គ្រាន់ហើយនឹងរឿងនេះខ្ញុំអត់ទិញពកុំតោម្នេញឬថ្នាំងថ្នាក់ហើយថ្នាក់ចាំអត់ត្រូវរឿងនំរឿងនេះខ្ញុំអត់ទិញពកុំតោម្នេញឬថ្នាំងថ្នាក់កូនចង់ទិញក្រណាត់ប៉ាក់ឲ្យកូនសំប្រាក់ខ្លះមកណាពុកយ៉ាកុំមិនសួរចោលអូយកៅបាក់ពីបាយហ្នឹងមិនគួរមិនព្រាក់ទៅម៉ែចេញគាត់ថ្មីថ្មីក្រោយល្អណាប៉ាក់បាក់ប៉ោញអីហ៎បាក់ប៉ោញអីបាក់ប៉ោញអីវាថ្លៃណាស់ណាអូបាក់អម៉េចនឹងឯងនេះយើងត្រូវស៊ីសម្លថ្មក់ផងអាសម្លថ្មក់អញ្ចឹងឲ្យវាទៅចុះហ៎តាមីកែមហ្នឹងមីកទូចនៅហ្នឹងវាទៅដើមវាទៅដើមស៊ីណែកូនណាចាកូនចាណែកូនឯងទៅចុះណាអាកូនឯងមានលុយឯណៅហើយវាថានេះម៉ែវាឲ្យមករៀលពីទៅទៀតហ៎ឲ្យវាលមមលមមទៅវាបានទៅហើយអើចានមកពុកទិញឲ្យបង្កែមកអាវផងគាត់ចង់ទិញអេមើលកែមចាំយកអាវអញអាចាស់ចាស់ពាក់ទៅដឹងស្អីទេពុកឯងអត់អាណិតគាត់នេះក៏អត់មានអាវថ្មីទេតែនិយាយយូរដល់ពេលឥឡូវណា10រៀលក្រាន់ហ៎កូនអត់គ្រាន់ទេអាវ1 300អីនោះ10រៀលមិនគ្រាន់ពុកឯងអញ្ចឹង2ដណ្ដប់ទៅហ៎ម៉ែវាងាប់ហើយ2ដណ្ដប់ទិញតែនំមកកាចាប់ហ្នឹងបានផងអញ្ចឹង20រៀលទៅហ៎មិនឥឡូវមិនបាច់និយាយច្រើនទេយក25អើ25តាក្រនេះ25អត់ខួនតិចតាតាយក26តាបើថាវាតោងទៀមពេកតាតាទៅទៅណាចាខ្ញុំទៅហើយពុកយ៉ាអញថាប៉ុណ្ណេះមុខតាហូបឆ្ងាញ់ទៀតហើយយើងអឺ
ខ្មែងញ៉ាប្រញវាបញ្ញាវាចេះរកសំឡោថ្មក់នឹងទៅយើងបានណាឯងណែភ្លេចប្រាប់វាកុំឲ្យវាបញ្ញាមកពេកអូវាមកក៏ដាល់ថ្ងៃក៏យើងបដាល់ពេលមកទេតើអើយទៅបាត់ហើយទៅបាត់ហើយល្ងាចនេះកុំភ្លេចម៉ែវាសំឡោថ្មក់យើងសំឡោថ្មក់សំឡោថ្មក់អើយតែក៏ប៉ុន្តែខ្ញុំនិយាយឲ្យឯងកុំញាត់ជាងខ្ញុំពេកណារឿងហូបណាណែអារឿងហ្នឹងខ្ញុំប្រមាណដល់ស្គាល់ឆ្លោះគ្នាតែរឿងហ្នឹងឥឡូវណាម៉េចខ្ញុំដើរទៅមើលអាប្រញបន្តិចវាស្លោយ៉ាងម៉េចហើយហ្នឹងហើយទៅក៏ប៉ុន្តែលេយម៉េចកុំហូបមុនខ្ញុំណាម៉េចផ្ដាំខ្ញុំទេផ្ដាំអញ្ចឹងថ្ងៃនេះលេងតាដងម្ដងដឹងដៃតែប៉ុណ្េះបានដៃហើយតាឯងគិតផ្សំគ្រឿងស្លសិនខ្ញុំទៅពិបាកស្លអីថ្ម4 10ដុំស្លឹកក្រៃមកបាយស្ងោឲ្យតាឯងលេងម្ដងដឹងចិត្តយើអាប្រៃអាប្រៃបាទបាទអូនហើយគេធ្វើម្ហូបឲ្យអញឲ្យជួយនៅចែកចាយមួយជ្រុំឲ្យទៀតវាអញកំពុងឃ្លានសម្បើមហ្នឹងអូណែអ៊ុំកំភៃទុកអូវាងឹតសាំអ៊ុំជើងពិសាខ្ញុំស្ងោឲ្យវាភ័យបន្តិចអញ្ចឹងឥឡូវអ៊ុំណែពួនក្នុងបន្ទប់ហ្នឹងទៅកុំចេញឲ្យគេឃើញអញ្ចឹងណែតែចេញផ្ដេសផ្ដាសតែភៀវមករោនាំខាតប្រយោជន៍ដល់តែខ្ញុំស្លោហើយខ្ញុំលើកមកជូនលោកអ៊ុំណាបើអញ្ចឹងទៀតណាបាទអញទៅវិញអញទៅចាំណាបាទអញទៅចាំបាទអត់យូរទេបាទបាទបាទថ្មបានថ្ម4 10ដុំដាក់ទឹកឆ្លីសក្រីដាក់មកចានក្រងទុកឲ្យគាត់ជាមើលតាដងគាត់យឹតជាមើលវាប៉ះស្អីទៅវិញអាយ៉ាអង្គិតឲ្យតាណែខ្ញុំលើកចានក្រងទៅជូនគាត់សិនលោកអ៊ំលោកអ៊ំលោកអ៊ំអីទៅរត់ពលត់ភ្លើងពលត់ណាពលត់ភ្លើងបាទយកសម្លមកឲ្យដាក់ជាគៀងកបាំងកបាំងដាក់ឲ្យកបាំងដាក់មកព្រៃបាទៗណាអ៊ំនេះសម្លោថ្មក់នេះសម្លោថ្មក់បាទៗបាទៗដាក់មកណានិយាយចុះអាយមិនក៏ដាក់ក្បែរក្បាលអញមិនសំតោសំតោវាងឹតពេកសំតោបាទសម្លោនេះធំខ្លាំងស្លឹកឃើញឆ្ងាញ់ណាស់អែងវាធ្ងន់ខ្លាំងអ្ហ៎ប្រញ៉ៃមិញបាទបាទវាមកគ្រងធំណាស់អ៊ំអើយអាយ៉ាបើក្របមកអាយ៉ាឈ្ងុយផងវ៉េឈ្ងុយសឹកក្រៃហ៎វ៉េអ៊ំអើយច្រើនណាស់ប៉ិនធ្វើមកខ្ញុំស្គាល់គេនឹងច្រើនណាស់តែខ្ញុំថាឆ្ងាញ់ពិតជាឆ្ងាញ់ហ៎អ៊ំប៉ិនតាប្រញ៉ៃឯងមានហូបខ្លះហើយនៅហ្នឹងបាទទេអត់ទេអត់ទេអត់ទេហ៎បាទបាទហេងឹតអីក៏ងឹតណាស់មកវាណាកុំអាលូកចាំខ្ញុំសិនអាប្រញ៉ៃអាយថយទៅថយទៅថយទៅណាបាទខ្ញុំទៅចាំឲ្យអ៊ំណាអើណែឯងនៅយាមក្រៅឬទេអ្ហ៎ប្រញណែនៅយាមក្រៅបើណាមករកអញថាអញមិននៅទេណាបាទបាទមកវាយ៉ាម៉េចឯងមកអញដាក់សិនម៉េចដូចអត់ជាតិទេហ៎ហ៎ម៉េចអត់ជាតិទេហ៎អើអត់ជាតិមែនហ៎ទីឯងសាក់សាច់មើលក្រែងជាតិវាចូលទៅណែណែណែទៅក្នុងសាច់អស់ទៅណែឯងហ៎អើក្រែងយកជាតិនឹងវាជាតិវាក្តៅពេកវារត់ចូលទៅក្នុងសាច់បានណាណែអាយ៉ាអាយ៉ាអូម៉ែវាចិត្តបាក់ថ្មិញចិត្តបាក់ថ្មិញហ៎ហ៎វាមិនបាក់ថ្មិញវាមិនបានជាបាក់ថ្មិញអើវារឹងយ៉ាងនេះរឹងមកអីប៉ះឆ្អឹងទេហ៎អូបែបឆ្អឹងអូយអូយអូនឆ្អែដែរអូឆ្អឹងឯណាអត់ជាតិអត់ជាតិមែនណាថ្មយីមិនថ្មទេវ៉ៃអូមើលខ្ញុំសាកមើលមើលអីអីយ៉ាអីយ៉ាអីហីអីអាយយថ្មទៀនថ្មទៀនអស់ថ្មិញទៅហាអស់ថ្មិញទៅហាមើលឲ្យស្ទាបមើលមើលគាត់ថ្មឲ្យរដប់ពេញទៅចានទាំងអស់ស្រាច់ម៉ែវាសិតទៅថ្មទាំងអស់ថ្មអត់ថ្មយីដល់ជាងមើលអាប្រេងអាប្រេងអាប្រេងបាទយីជួយឯងមិនហ្នឹងហ៎បាទញ៉ាញោមស្ងាញ់ណាយីអង្គុយមកអង្គុយមកអង្គុយមកបាទអាចញ៉ាញោមអូយបាច់ទៅចាំមកដល់ថ្មមកស្លអាចស្អីមិនបានយីបាត់តារោមលុបមកដល់ថ្មមក
ិញអឯងហ៊ានបោកប្រាស់ប្រព្រឹត្តប្រេះផ្ដាសមិនគប់បាយអាននេះប្រញអាឯងហ៊ានបោកប្រាស់ប្រព្រឹត្តប្រេះផ្ដាសមិនគប់បីហ៊ានរើសដំថ្មស្លោឲ្យអញឆៃអញមិនបណៃត្រូវផ្ដន់ទេថាសំឡោថ្មមិនមែនក៏ហង់អ៊ំឯណាទៅតាមកថ្មខ្ញុំបានប្រាប់ថាសំឡោថ្មមិនមែនក៏ហង់អ៊ំឯណាសំឡោថ្មនិងគេប្រែថាពាក្យរេធម្មតាថាសំឡោថ្មសំឡោថ្មអញស្មានថាជាសំឡោផ្លៃតខំមិនបែកភ្នែកឡើងសអញខ្លៅណាស់ផ្លាច់ដល់ខំមិនបែកភ្នែកឡើងសឯងធ្វើបែបនេះមិនមែនល្អហ៊ានរើសដំថ្មស្លោអើយើអញដល់ថាអីវាដាក់ស្មិញខ្ញុំអស់នេះអាប្រញអាប្រញអាប្រញអញមូលកកឥឡូវឯងតែឯងបោកប្រាស់អញបិចក៏ឯងធ្វើហ៊ានធៀធ្វើអញ្ចឹងហ៎អាប្រញចុះខ្ញុំបានជម្រាបលោកអ៊ំហើយតើថាសំឡោថ្មគឺសំឡោថ្មឥឡូវអ៊ំសំឡោថ្មែមានហូបឯណាឥឡូវបាក់ថ្មិញអញអស់តើឯងគិតយ៉ាងម៉េចអាប្រញគិតយ៉ាងម៉េចអ៊ំស្រីក៏វត្តចោលឡូវថ្មហ្នឹងក៏វត្តចោលខ្ញុំមានចង់ធ្វើណាខ្ញុំថាហូបបានតែខ្ញុំទេរឿងសំឡោថ្មនឹងព្រោះថ្មិញខ្ញុំវារឹងតែអ៊ំតាដែលបខំឲ្យខ្ញុំស្លោឲ្យអ៊ំហូបនោះម៉ែវាចាស្ដាប់មិនបានសំឡោថ្មសំឡោថ្មសំឡោថ្មមែនសំឡោមែនមានតែហូបអីកើតឯងអាប្រញបាទក្តៅណាស់ខើចេញខើចេញបាទអញមិនចង់ឃើញមុខឯងទៀតទេអាប្រញកុំមកមានទៀតអញតត់ចោលឥឡូវឯងឆ្ងាញ់ណាស់ហ៎នេះអញសិតតែចងមុងស៊ីតោះមកវារត់ទៅស្អំថ្មិញមិនបានទេចាញ់ពីមុខអញភ្លាមកំឡោថ្មក ណែនាងលក្ខណាកំពុងធ្វើអីហ្នឹងអូបងប្រាញ់ទេបាទខ្ញុំកំពុងមើលអាលោកណែបុលនៅលើមេឃស្វាយណាបងប្រាញ់ចាំបងប្រាញ់ឯងមកពីណាហ្នឹងអូខ្ញុំមកពីផ្លាស់គោណែនាងលក្ខណាចាខ្ញុំសួរដូចជាឆោតទៅចុះហេណែនាងជាកូនអ្នកមានតែនោះម្នាក់ឯងអញ្ចឹងអបសុកវាព្រោះតែអបសុកហ្នឹងហើយបានជាមកអង្គុយមើលអាលោកបុលចាំបងប្រាញ់ឯងអូខ្ញុំមិនសូវអបសុកទេព្រោះការងារមានធ្វើតែបើទោះតែចង់បានកោណាណាហើយខ្ញុំលាសិនហើយណែនាងអូនេះកុំអាបងប្រាញ់បាទមានកាអីបងដឹងថាខ្ញុំអត់សុខដែរម៉េចក៏បងឯងមិនអង្គុយកំដរខ្ញុំទៅណែឥឡូវបងអង្គុយមកមកអង្គុយសិនមកខ្លាចអីអង្គុយជិតខ្ញុំមកណែចាំខ្ញុំទិញខោថ្មីឲ្យណាខ្ញុំបើថុយអង្គុយទៅចុះណែនាងអង្គុយមកខ្លាចអីណែនាងមើលសត្វចាបមកទៅទុំលើមេឃឈើទាំងគូបងវាណាមែនសាច់វាមានគូវាណាបងណាមែននាងមើលចាប់ធ្វើសំបុកហើយខ្លាំងទុំសំកុកភ្នែករេរីសារិកាច្រៀងលេងសោកតោខ្ទាចាំមែនបងលលោកបូលីលើព្រឹកព្រៃរលីងក្រឡងរលាស់ស្លាប់នាងមើលសត្វចាបពីចុងជ្រៃហើយស្វិតចៅត្អូនយំរងំព្រៃចាំមែនបងសំលេងមាននៃចិត្តខ្លោចសាគុណមើលសត្វសត្វមកផងទៀងឡើយគួរឲ្យសប្បាយក្នុងបាយមែនខ្ញុំសាច់ច្រៀងតាមភាសាបានស្ដាប់ការមករសាយទុកអាណែនាងចាណែនាងមើលសត្វទាំងឡាយនោះវាហាក់ដូចជាមានសេរីភាពណាស់មិនថាអញ្ចឹងចាំ
ែនហើយបងហ្នឹងហើយវាហើក្តីវារកស៊ីក្តីគឺថាវាទៅតង្គូតង្គូរបស់វាហើយចំណែករូបយើងឯនេះក៏វាតង្គូដែរប៉ុន្តែនៃផ្សេងគ្នាទៅវិញអានៃនៃផ្សេងយ៉ាងម៉េចបងប្រាញ់បាទនៃផ្សេងត្រង់សัตว์មានគូជាគូកបចាឯយើងគូដែរតែជាជាវាយនឹងអ្នកបំរើទៅវិញណាហ៎កុំនិយាយអញ្ចឹងបងប្រាញ់ខ្ញុំមិនដែរនឹកស្មានថាបងប្រាញ់ឯងជាអ្នកបំរើខ្ញុំទេអញ្ចឹងទុកខ្ញុំជាអីទៅវិញចុះណានាងអត់នេះខ្ញុំអោបាច់បាច់មកពិបាកនិយាយណាខ្ញុំអៀនមាត់ណាអឺណានាងអូបងកែមទេណានាងនៅលើផ្ទះចានេះបងកែមរកខ្ញុំធ្វើអីហ្នឹងអឺចាណានាងអ៊ំស្រីឲ្យហៅអូនេះបងឯងទៅមុនណាណាខ្ញុំទៅតាមក្រោយឥឡូវចាណានាងនេះបងប្រញ្ញាខ្ញុំលាសិនហើយមិនបាននិយាយលេងជាមួយបងឯងយូរទេខ្ញុំខានថ្ងៃក្រោយមកជួបទៀតណាណានាងចាខ្ញុំលាឲ្យបងអាប្រាញ់បាទអាប្រាញ់បាទលោកអ៊ំខ្ញុំអញ្ជើញមកដល់ហើយបាទអូលោកអញ្ជើញមកដល់ហើយលោកបាទកូនចៅអូអាប្រាញ់ហើយចង់លេងបន្លំអញហែងបាទច្រឡំមកណាអាប្រាញ់បាទដូចជាស្ងាត់ណាស់ហ្នឹងណាវាអត់មានឃើញអ្នកណាមករកចងកាមានអាអ្នកជពាក់លុយថ្មីក៏អត់ឃើញមកសងហើយអ្នកចងកាថ្មីក៏អត់មានមកហើយអីមិនអញ្ចឹងអ្ហ៎ប្រហែលនេះបើតាមខ្ញុំដឹងណាលោកអ៊ំណាគឺគេមិនមកបានជាអត់ឃើញបាទវាអញ្ចឹងគេមកតែវាអត់ឃើញបាទមិនមកបានអត់ឃើញបើអញ្ចឹងចាំមើលបន្តិចណាបាទបាទចាំមើលបន្តិចទៅលោកមានអ្នកណាណានៃគេមកអញនេះនៅផ្ទះទេបាទបាទបងមិនឯងមិនតើតែមានមកព្រឹកនេះស្ងាត់មនុស្សខុសធម្មតាចេញចូលចងការសងលុយកាំងព្រឹកនេះស្ងាត់មនុស្សខុសធម្មតាចេញចូលចងការសងលុយកាំងបើតាមបញ្ជីដែលជំពាក់ប្រហែលដែរនឹងអស់មានជាង10នាក់ដល់កំណត់ឥឡូវមិនក៏មិនឃើញមកអប្រុចនៃលោកស្រង់ហើយកត់បាទចាំខ្ញុំចាស់អ៊ំឥឡូវមិនក៏មិនឃើញមកអប្រុចនៃលោកស្រង់ហើយកត់លេខិតសន្យាឲ្យម៉ត់ចត់អ្នកដល់កំណត់ត្រូវយើងទីអើបើតាមខ្ញុំយល់អ្នកដែលខ្ជិលមិនស្ងៀមអហីអយុយីអាចុះមិនឃើញទេបាទបើតាមខ្ញុំយល់អ្នកដែលខ្ជិលមិនស្ងៀមអហីអយុយីប្រហែលគ្នាជាប់ធ្វើការងារសូមអ៊ំពញាមួយថ្ងៃសិនឥឡូវនេះអាប្រញ្ញាបាទអឯងស្រង់ឈ្មោះណាបាទបាទអើអ្នកដែលខ្ចីដល់កំណត់ណាបាទហើយអ្នកសងលុយហើយឬលិខិតមើលលិខិតដែលគេជាពាក់ហ្នឹងគេសន្យាឲ្យអញណាបាទអ៊ំមិនអីទេលោកអ៊ំដូចលឺឆ្កែព្រុសខាងក្រៅបាទឆ្កែព្រុសហ៎បាទបាទអូឆ្កែព្រុសមែនអាពេលយ៉ាហោះណែបែបគេមកសងលុយយ៉ាតែគេមកសងលុយបាទប្រហែលអ៊ំអាយទៅមើលមើលខ្ញុំទៅមើលអ៊ំហ៎អូមានមនុស្សគេមករកសងលុយមែនអ៊ំឲ្យគេចូលមកវិញយ៉ាងម៉េចអើប្រុសស្រីបាទប្រុសស្រីអូមិនបានពិនិត្យមើលឲ្យច្បាស់ផងអាយទៅមើលមើលប្រុសស្រីបាទបាទអ៊ំច្បាស់ហីហ្មងណាស្អីនោះស្រីពិតស្រីហ៎បាទបាទអោចូលចូលអោចូលចូលចូលអោចូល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 អ៊ំអោចូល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 មកអោចូលអ្នកអញ្ជើញចូលចាចាខ្ញុំជំរាបសួរបាទល្អណែលោកនឹងលោកដង្ខៅដងនឹងហ៎បាទខ្ញុំដង្ខៅដងបាទអូអញ្ចឹងខ្ញុំជំរាបសួរលោកដង្ខៅខ្ញុំតាំងពីកើតមកមិនដែរណាជំរាបសួរទេខ្ញុំនេះបាទខ្ញុំមែនទេមានឆ្នាំចុកហ្នឹងសុំមកប្រៃអូខ្ញុំអត់បានដាក់មកផងណាអត់បានបានមកអត់ដាក់មកទេហ៎ចាចាក៏លោកមានសល់ណេះណោះអីបន្តិចតួចគាត់ហ្នឹងបែបមិនដង្ខៅដងទេហ៎បានមកសុំឆ្នាំខ្ញុំអញ្ចឹងអ្នកហ៎
ចានិយាយឲ្យស្មោះត្រង់ទៅខ្ញុំនេះខ្ញុំបង្ហើលោកតខៅដងបាទអូអញ្ចឹងហ៎ចាស់ខ្ញុំបើអញ្ចឹងណែលោកដង្ខៅគាត់អញ្ជើញទៅណាបាទនៅខាងក្នុងបើថាអញ្ចឹងអញ្ជើញទៅជួមកតាមខ្ញុំបាទចាចាលោកអ៊ំអឺទីមកហ៎ញៀវមកដល់ហើយអ៊ំហៅគេចូលលោកអ៊ំហៅចូលចេញចេញហើយចេញចេញចេញហើយចេញហើយចេញណែអញ្ជើញអង្គុយណែអញ្ជើញអង្គុយណាមានការអីហ៎ចាខ្ញុំជំរាបសួរលោកដង្ខៅបាទបាទអូមកចិត្តមកសន្ទុះហើយបានជំរាបសួរអ្នកមានឋានជក់ដែលសុំមកបរិយមកអីឲ្យខ្ញុំមកផ្ទះលោកដង្ខៅលោកដង្ខៅមិនមកសុំខ្ញុំវិញបាទដូចថាថ្ងៃនេះទទួលអស់ថ្ងៃនេះឥឡូវមានការអីហ៎ចាមានការលោកដង្ខៅបើថាអញ្ចឹងអញ្ជើញមកមានមានមានការអីអញ្ជើញមានប្រសាសន៍មកអញ្ចឹងបាទមានប្រសាសន៍មកអ្នកចាចាបាទកុំខ្លាចកុំមកញើតអីមកផ្ទះខ្ញុំបាទចាខ្ញុំមកពេលនេះមានទូហៅរាក់ចង់មកបង្កាំងតាតលខ្លួនចង់ចងតាប្រាំងមួយចំហើយនួនតែជួនរកទីបានកប់ហើកលរឿងលុយយ៉ាយរឿងកាំងខ្ញុំជួយឲ្យបានត្រូវការប៉ុណ្ណាខ្ញុំជួយផ្ដល់លោកជួយខ្ញុំបានរយៈមួយឆ្នាំត្រូវគិតផងចាសងគំឲ្យសល់ទាំងដើមទាំងកាសូមលោកដឹងខៅខ្ញុំព្រួយហើយអីតែខ្ញុំមានចិត្តមានសន្និយាសងតាមកំណត់តែលោកថាទាំងដើមទាំងកាមិនឲ្យខ្វាំងបាទមិនអីទេភាសាទឹកដូងបាទនេះចុះហើយទៅកាត់ដូងមកធ្វើអីអាណាប្រាប់ឲ្យយកដូងមកឲ្យគេជូនភ្ញៀវលោកអ៊ំនេះទុកថិនទុកទុកអញផឹកទុកអញផឹកនេះអានេះខ្ញុំទៅបេះដូងមកអ្ហីអ្នកចាណែអ្នកមករកខ្ញុំហ្នឹងរកប្រមាណដែរអ្នកចាប្រហែលជា 5,000 ណាលោកអ្ហីលុយ 5,000 អ៊ំអាណាឲ្យហើយយកមកអញមិនតន់និយាយគេផងអានេះវ៉ៃអូយណែ 5,000 អ្នកចាចាអូយលោកដង្ខៅគិតការគិតអីប្រមាណទៅលោកមានប្រសាអញ្ចេះចងឲ្យគេតរល់ដងតែអញ្ចឹងខ្ញុំចាគឺថា 1,000 នោះការវាក្នុងមួយខែ300រៀលអីកុំយកដល់300រៀលកុំយកដល់ប៉ុណ្ណឹងពេកលោកក្នុង5,000អាប្រយ5,000មួយខែប្រមាណ5,000មួយខែ2រៀល50ហេហើយវិញគិតគ្មានបានប្រយោជន៍អីហ្អែងគិតទៅ5,000មួយខែវា1,500អើចាចាបាទហើយណែមួយខែគិតការមកមកគិតគ្នាម្ដងណាចាអីទេលោកបង្ខៅចាំខ្ញុំយកមកជូនលោកតាមណែលោកមានប្រសាសន៍ហ្នឹងណាឯងទៅយកលុយអយកលុយអ៊ំស្រីឯង5,000រៀលឬអេបាទអាយកឲ្យគាត់បាទចាំមកផ្លែណាអ៊ំចាំមកនេះអ៊ំស្រីឲ្យហើយឲ្យហើយបាទបាទអាណៃណាលុយខ្ញុំសពថ្ងៃមិនដែរចង់តាណាជាដូចថាវតិចតិចគឺថាចង់ចង់តរតែអញ្ចឹងខ្ញុំបាទចាអញ្ចឹងហើយលោកកៅណែហើយអញ្ជើញទៅឥឡូវទៅថ្ងៃហើយគេបញ្ញាប់ទៅហូបបាយហូបអីពីផ្ទះនោះចាចាបាទបាទហើយអញ្ចឹងណែទៅទៅចុះទៅចុះបាទចាខ្ញុំជំរាបលាសិនណាលោកកៅបាទបាទជើងជើងជើងឆ្នាំមកកញ្ចប់យកទៅណែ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 ឆ្នាំអីគេទៅផុតផ្ទះហើយយោអេងដល់ឡាតាប៉ុនណែអញមានផ្លូវគឺថាផ្លូវមានអាយកំភៃអញទិញខ្សែក្រវ៉ាត់ឲ្យមួយហ៎បាទរឿងខ្សែក្រវ៉ាត់ចេះទៅអ៊ំហ៎រឿងខ្សែក្រវ៉ាត់ហ្នឹងទុកមួយឡែកសិនអ៊ំកុំអាលគិតគិតពីរឿងខោសិនតែវាដាច់ឲ្យនេះអើក្រវ៉ាត់ខ្សែក្រវ៉ាត់មុនខោទៅយ៉ានិយាយអញ្ចឹងភ្លេចសួរលោកអ៊ំមិញហ្នឹងបាញ់មិញណាអ៊ំឲ្យគេខ្ចីលុយមិញហ្នឹងមានចុះកិច្ចខោសន្យាទេមិញខោសន្យាអត់មានខសន្យាប្រឹងនេះដៃនេះមិញហីយ៉ាងម៉េចមើលខ្ញុំសួរបច្ចៈគេគេស្គាល់ឯងហ៎ហ៎គេគេស្គាល់ឯងហ៎ខ្ញុំដែរស្គាល់គាត់ពីកាលទេយេអត់ដែរស្គាល់មែនបាទអត់ដែរស្គាល់ទេលោកអ៊ំអាលេងស្រាច់បាទអញ្ចឹងស្រាច់បាទម៉ែវាម៉ែវាម៉េចឲ្យវាមើលឯងនឹករមើលគេគេធ្លាប់ស្គាល់ឯងហ្នឹងបាទគេគេធ្លាប់ស្គាល់ឯងហ្នឹងខ្ញុំនឹកឯណាខ្ញុំនឹកឃើញថាអ្នកមកខ្ជិលលុយហ្នឹងស្មានតែស្គាល់លោកអ៊ំច្បាស់ហើយអើយបើចាអាលេងហាអាលេងហាអាលេងហាអូយអាលីងអាលីងអាលីងអូអាលីងអូអាលីងយត់ស្អីចាំយ៉ាងម៉េចហ่าប្រញអូអាស្អីអាប្រញហ่าអាលីងហ្នឹងអីហើយលោកអ៊ំចំណាញ់ធំថ្ងៃណាធំស្អីអូអាលីងធំហ่าស្អីឆាញ់អាលីងស
ៃអស់លីងអស់លីងញាប់ស្អីហ្នឹងឯងខ្ញុំឆ្ងល់ណាស់រឿងអីអ្ហ៎អស់លីងគេមកចៃលុយដល់5000គេចៃលុយ5000ទាន់អើយខាតអស់ចាអូយវាយ៉ាងម៉េចបានគេទៅជាខាតអញ្ចឹងលោកអើយណាបើមិនណាដឹងខំហៅអស់ហើយយ៉ាងនេះដែលហ៊ានហូបអីឆ្ងាញ់ទេបាទឲ្យប្រាប់ខាត់អស់អប្រាញ់បាទឲ្យវាឯងនេះហ្នឹងឯងទៅរមើលឃើញគាត់ឯណានៅកន្លែងណាណាអើមានតាមុនទេខ្ញុំមិនដឹងទៅរយណាទេប៉ុន្តែជាទៅរទៅបើរមឃើញទេខ្ញុំវិលមកវិញហើយអ៊ំអ៊ំថាអីថាបានដល់ខ្ញុំណាខ្ញុំស្ដាយណាស់អើយស្ដាយណាស់ឲ្យវាឯងនេះការងារធ្វើរាល់តែថ្ងៃមិនគួរបណ្ដោយឲ្យវាខាតបងសោះអញ្ចឹងទេឯងកាលខ្ញុំទៅផ្សារថ្ងៃមុនម៉ែវាអើយ៉ាងម៉េចខ្ញុំដូចជាប្រហែលគាត់នឹងដែរតែមិនដឹងផ្ទះនៅឯណាយាយអាគាត់នឹងគាត់តែប្រហែលតែមុខក៏ប៉ុន្តែមិនដឹងផ្ទះនៅឯណាក៏វាអត់ធ្វើដែរហើយអ៊ំទាំងពីរកុំទៅប្របាក់អីលុយកាក់ប៉ុណ្ណឹងបាត់ក៏បាត់ទៅមិនឲ្យអញពិបាកទៀតចាំខ្ញុំរមជោបាយស្ដារវិញឲ្យមិនទាល់តែបានគ្រប់ចំនួនលើទៀតផងម៉ែវាប្រហែលឯងទៅស្ដារទៅផ្ទះឯណាដែលបានលុយឯងមកវិញប្របាក់ចិត្តអារឿងប្រាក់នេះណាម៉ែវាបើតាមទៅប្របាក់ចិត្តខ្ញុំទៅចងកណាកុំទៅខ្លាចម៉ែវាឲ្យមេម៉ាយទៅកុំអាប្រយវិញអញដូចជាស្ដាប់ហែកបានបន្តិចម៉ាញ់ហែងថាមានមធ្យោបាយអីណែណែស្ដារវិញអាប្រញអូខ្ញុំនិយាយអញ្ចឹងដូចថាខ្ញុំអួតនិយាយមើលជាតិល្បិចរ៉ូស៊ីខ្ញុំមិនចេះអួតទេអ៊ំប៉ុន្តែវាស្អាតតែសាកលោមើលអីយ៉ាអាឡូវអាប្រញឯងនិយាយមើលប៉ុន្តែខ្ញុំហ៊ានវាយតម្លៃថាកម្រិតរ៉ូស៊ីលោកអ៊ំនៅទៀបណោទៀបមែនទៀបមែនទៀបបើខ្ញុំវិញឯងខ្ញុំចេះអាល្បិចរ៉ូស៊ីហ្នឹងយូរមករ៉ូស៊ីយ៉ាងម៉េចបាទតែវាទាស់បន្តិចអ៊ំទាស់យ៉ាងម៉េចហ៎ទាស់ខ្ញុំវាក្រវាអត់មានដើមទុនមានដើមទុនបាទវាអត់មែនឲ្យវាឥឡូវណាបើលោកអ៊ំបើកសិតឲ្យខ្ញុំរ៉ូស៊ីណាមិនបាច់ទេខ្ញុំសន្យាតែមួយថ្ងៃមួយថ្ងៃ5000វាចូល6000វាចូល7000ទៅវាចូលទៅ8000ណាហ្នឹងឯងអាប្រយឯងនិយាយលេងនិយាយមែនអាប្រយបាទតែហូតែលេងខ្ញុំអ៊ំចេញចូលចេញចូលខ្ញុំមិនចេះនិយាយលេងទេអាឥឡូវឯងនោះស៊ីយ៉ាងម៉េចអាប្រយប្រាប់អ៊ំមើលណាបាច់នោះធ្វើបាតតលតែអ៊ំបើកសិតឲ្យខ្ញុំចាត់ចែងការអូទៅឲ្យបានឲ្យតែបានប្រាក់នឹងចូលមកវិញណាឯងនោះធ្វើបាតតលតែអ៊ំបើកសិតឲ្យខ្ញុំចាត់ចែងការដើរទួតនឹងខៅមេគ្រួសារសាតែបញ្ជាយ៉ាងណាបានដូចចិត្តអើយបើពិតដូចថាអញយល់ព្រមឲ្យតែបានសំហើយច្រើនពិតអញយល់ព្រមណាបើពិតដូចថាអញយល់ព្រមឲ្យតែបានកប់បានច្រើនពិតណាឲ្យតែបានផលណាបាទចង់ធ្វើដូចមិនដាច់ក៏តាមចិត្តទេអញអត់ប្រកែកអ្វីទាំងអស់ទេអញគឺតាមឯងអញបាទធ្វើម៉េចក៏ធ្វើចុះណាបាទអញយល់ព្រមទាំងអស់
ឲ្យតែបានចំណេញចំណេញហ្នឹងប្រឹងចំណេញហ៎មែនអ៊ុំហ៎ចំណេញយាយលេងណាយ៉ាងម៉េចឲ្យចំណេញបាទបើអញ្ចឹងកាលណាមានគេមករកខ្ជិលលុយកាំងណាអើទុកឲ្យខ្ញុំជាអ្នកចាប់ចៅតែចេះទៅម៉េចវាយ៉ាងម៉េចហូតតែអ៊ុំឲ្យខោអាវថ្មីហ្នឹងមកខ្ញុំពាក់ម្ដងបាទខ្ញុំវាអាយ៉ាអានេះយើងពាក់ចាស់អញ្ចឹងនោះគឺមិនថាតកៅទេបាទបាទអាយអញអរិយពាក់ចំណាំចូលចំណុំចំណោមហ្នឹងបាទបាទអាហ្នឹងអាពោះពាក់បាទអាធំហ្នឹងយ៉ាងម៉េចទៅវាឯងគិតយ៉ាងម៉េចអីយ៉ាឲ្យទៅចំណេញណាឯងឲ្យចំណេញបាទណែម៉ែវាចាបើថានេះកាត់ឲ្យវាមកកាត់នំតអស់លុយទៀតនំអស់លុយអើឯងទៅមកទៅណែយកអាយអញណាបាទបាទបាទយកអាយអញប៉ិនចេះអ៊ំណាអាវនឹងវាថ្មីហើយខោនឹងវាថ្មីហើយតែវានោះមិនទាន់គ្រប់គ្រាន់បាទស្អីទៀតអាស្អីទៀតហើយមើលមើលហើយត្រូវការអីទៀតនិយាយខ្ញុំចឹងណាបាទអូតាឯងរស់លុយអោយអញចំណេញហើយចង់បានអីអញឲ្យទៅអ៊ំអ៊ំប្រុសអ៊ំស្អីក៏ប្រកាន់ទៅអូដំណើណាអ៊ំណាចិត្តទៅប្រកាន់បាទថ្ងៃ10000បាទ10000បាទ10000ឡើងដល់10000ហើយបាទចេះលោកអ៊ំណាខ្ញុំវាត្រូវការដូចថាខ្ញុំបង្ហើម្នាក់បាទអូចាំទៅតើខ្វល់អីយីគ្រាន់តែខ្ញុំបំរើមានម៉ាកាណូអីតាមីកែមក៏មានអីក៏មានបាទទេខ្ញុំចង់បានខ្ញុំបំរើហ្នឹងប្រុសអូយើងអត់មានសំណុកចាក់ចែងអត់មានបើជួលគេហ៎គួតដល់អាប្រឹងវាឡើងអញ្ចឹងទៅអញមិនទំនេរបើថានេះអញសិនណាឯងខ្លួនឯងហ្នឹងអញសិនធ្វើជាអ្នកបំរើអើអញជាអ្នកបំរើសិនណាឲ្យទៅចំណាញ់ឯងឲ្យទៅចំណាញ់ឯងឲ្យទៅចំណាញ់បានណាប្រញអ៊ំឯងបានពីណាបានពីណាអ៊ំឯងលោកអ៊ំហ៎អើលោកអ៊ំដូចសំហ៎ហើយដូចថាចេះចោះអីមានប៉ះពាល់ហ៎ហ៎អត់ទេសំមិនសំអីឲ្យទៅចំណាញ់ឯងទៅចំណាញ់អ៊ំហ៎បើចឹងអ៊ំណែយកអាវខ្ញុំទៅពាក់ទៅអាដាច់ដាច់នេះណាអើអូអើឯងពាក់អាហ្នឹងទៅបានវាសំនៅហ្នឹងហើយគេបំរើប៉ិនតែចេះទៀតអ៊ំនេះនិយាយនឹងថាវាប្រញាប់ផងអ៊ំណាវាខ្វះនោះខ្វះវាប្របាក់ណាអ្នកខ្វះស្អីទៀតខ្វះទៀតខ្វះប្រពន្ធមួយអូខ្វះប្រពន្ធរកប្រពន្ធកាយវាមួយទៅហេតាខាតលុយទេអ៊ំនាំខាតយូរទេមិនសក់មិនត្រូវអូយើងធ្វើមិនទៅមីកែមហេមីកែមនេះមិនដែលធ្វើប្រពន្ធអ្នកមាននេះណាអូបើខាននេះ500បាទបាទបាទម៉ែវាព្រមទេស្អីឯងទៅធ្វើប្រពន្ធវាសិនណាអីឲ្យខ្ញុំទៅធ្វើប្រពន្ធអាប្រញអង្គទៅចំណាញ់ស្គួតទេឲ្យទៅចំណាញ់អើអញធ្វើក៏បានដែរប្រញគេវាមិនព្រមថាខ្ញុំចាស់អីទេអ៊ំអត់អីទេបងអ៊ំឲ្យអ៊ំជួយធ្វើនេះគេថាឲ្យលុយបញ្ចូលមកគ្រាមកគ្រាបដោះអាសន្នហើយណែអ៊ំប្រុសសុកចិត្តធ្វើដូចថាណូបង្ហើខ្ញុំណាខ្ញុំមិនអញ្ចឹងអ៊ំព្រមហ៎ក្រុមអើខ្ញុំក៏ព្រមដែរឲ្យទៅចំណាញ់មិនកំណត់ខ្ញុំអញ្ចឹងល្អដែរលោកមួយយ៉ាងដែរប៉ុន្តែមើលមើលយ៉ាងម៉េចទៀតមើលយ៉ាងម៉េចទៀតបើចឹងគិតណែលោគ្នាឲ្យរត់មាត់តិចហ៎លោមសាក់សាក់លបងមើលខ្ញុំទាំងខៅក៏ខ្ញុំមិនដែលធ្វើហើយខ្លួនឯងអ្នកបំរើក៏មិនដែលធ្វើហើយអ៊ំស្រីក៏មិនដែលធ្វើប្រពន្ធខ្ញុំឥឡូវយើងសាក់លបងឲ្យវាហៅថាវាស៊ីសង្វាក់គ្នាមើលវារត់មាត់យ៉ាងម៉េចកុំឲ្យច្រឡំមាត់សាក់ទៅនឹងទេហ៎វាខ្លាចនឹងអ៊ំយើងមកពិបាកទៅសាក់ឯណាចាភីមកយើងឲ្យវាស្ទាត់ទៅហើយស្ទាត់អញ្ចឹងណែអាយសាក់អញមុនណែបាទខ្ញុំខ្ញុំធ្វើនឹងខៅខ្ញុំធ្វើឯងណាចឹងខ្ញុំទៅក្រោយផ្លែតណាឯងធ្វើធ្វើទៅនេះឧបមាដូចថាភៀវមករណាអញ្ចឹងខ្ញុំខ្ញុំហៅហើយណាអ៊ំណាអើអើលោមើលបន្តិចមើលអ៊ំណាហើយហៅឯងមិនហ៎ជុកជុកជុកណាខ្ញុំស្លៀកពាក់ខ្ញុំស្លៀកពាក់ហៅហ៎មើលអាយពាក់អាយឯងអញ្ចឹងមកសំនៅនៅនឹងគេដែរដូចដូចខ្ញុំកាលខ្ញុំវត្តតែអ៊ំយ៉ាងដូចណាហើយខ្ញុំពាក់អញ្ចឹងដូចដូចលោកអ៊ំហ៎យីចង់ហំជាងណាលោកអ៊ំឲ្យមួកថែមទៀតមួកមួកហ៎យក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 ឲ្យខ្សៀខ្សៀមកខ្ញុំខ្សៀហ៎ហើយយកថ្មោងទៀតហ៎បាទថ្មោងអូបាទយកយកថ្មោងយកថ្មោងមើលលួមពឹបហ៎ហ៎អាទិខ្ញុំសាកមើលសាកទៅនេះហ៎នេះដាក់ខាតអ៊ំតែនិយាយច្រើនខាតលុយអាមែនចឹងណែលោមើលណាអើអាអាប្រាញ់ហើយហៅអញហ៎ណែមុខភ្ញៀវក៏មិនចឹងឯងសោះអូអូតែភ្ញៀវមកអត់មានឯងមានអីទេណាអានឹងកុំហៅអាប្រាញ់ហើយហៅអញអាបាយអាបាយវិញចឹងឯងចឹងកុំអោយអកណែគេខ្លាចគេច្រឡំហ៎អាខ្លាចគេច្រឡំអាបាវអានឹងអញឆ្លើយហ៎បាទអ៊ំឯងឆ្លើយមកបាទអត់ទេកុំឆ្លើយត្រង់កាចចឹងអញ្ចឹងអត់ដឹងបង្ហើគេឆ្លើយឲ្យ slot អញ្ចឹងហ៎ឲ្យដូចខ្ញុំអញ្ចឹងណាឲ្យខ្ញុំដូចខ្ញុំឆ្លើយអ៊ំបាទលោកអ៊ំអើម្ដងទៀតអ៊ំណាម្ដងទៀត
អាបាវបាទអោនៅជិតអញទីមើលអាហប់ជួយហើយមិនចាំឲ្យជេរអញហេបើចឹងយកអោវិញទៅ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 អាបាវបាទអូនអោនៅជិតអញទីមើលបាទឯងទៅហៅប្រពន្ធអញមកអញលឺទេអានឹងអញទៅហៅណែម៉ែវាហេខ្ញុំមិនចាំសួរចឹងលោកអ៊ំឆ្ងល់អត់ទេតែខ្ញុំប្រើចឹងតោះហៅមកអញ្ចឹងហ៎អ៊ំស្រីអ៊ំប្រុសអោយអញ្ជើញណែយកអាវិញអ៊ំបើថាញ៉ាំញុំទេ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 ណែអត់ចង់ធ្វើប្រមាណទេលុយកាក់មិនដែលបានខ្ញុំទេបានអ៊ំទេអើទេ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 ណែអ៊ំអ៊ំអ៊ំកាអីឲ្យវាអាទៅនេះទៅនេះទៅនេះអត់ត្រង់គេអោយអូអញ្ញាបាទអញ្ចឹងទេហ៎ណែអ៊ំអាវាស្អីអ៊ំប្រុសអោយអញ្ជើញអ៊ំទៅអើអុជមានការអីឲ្យវាម៉ែវាចាអូនចិត្តអញតិចមកចាអុជមិនគូឲ្យអញអោនឯងមិនអាប្រញអោនមកបើថានេះយកឲ្យវិញបើចិត្តញ៉ាំញ៉ាំញ៉ាំឡំអញច្រឡំរៀនចេះហើយអញរៀនចេះហើយណាអើច្រឡំតោះតោះម៉ែវាចាឲ្យវាឲ្យវាគៀអញតិចមកចាជាបាច់ជើងឲ្យប្តីតិចមកអូនណែឲ្យវាវាប្រើខ្ញុំឲ្យច្បាច់ជើងចុះមិនគូចាំបាច់ច្បាច់ហ៎ញ៉ាអូមកថានេះយកអីយកពួកយកអីវិញទៅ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 កុំមកពុកវាឯងឥឡូវចាចាំខ្ញុំច្បាច់ជូនណាឲ្យវាណាច្បាច់ឲ្យស្រួលបួលអាម៉ៅយាយលួចមើលអីហ្នឹងបាទទៅគៀនចាំងធុំក្លិនមិនតែមើលតាប់មកក្បែរអញខូចហិក្មេងក្នុងផ្ទះសម្លុតវាចឹងអូនណាចានេះបែបដូចអាម៉ៅបាទអាម៉ៅបាទណែណែណែអ៊ំអ៊ំហេដូចប៉ណ្ណឹងដូចបាក់ផ្នែកណោះកុំនិយាយអញអ៊ំអ៊ំទៀតអាបាយអាបាយឲ្យជាប់រហូតហេចាំដល់ពេលមានភៀវឲ្យរត់មកទាំងទាំងអញ្ចឹងហេអ៊ំចេះអញ្ចឹងចេះចុះអ៊ំឯងសុកចិត្តណាសុកចិត្តទៅមិនសុកចិត្តមករៀនចេះហើយតិចថាម៉េចម៉េចទៀតថ្ងៃក្រោយថ្ងៃមុខអត់ទេឲ្យអាវិញណាអត់ទេអត់ទេចាំដល់មានភៀវមកគឺថាលើលើណែអ៊ំបើអញ្ចឹងចាប់ហៅអាបាវតណាអាបាវបាទចេញទៅក្រៅយាមទ្វាបាទអញអ៊ំស្រីហើយរវល់បន្តិចអញទៅក្នុងនោះអញទៅរៀបចំអញទៅកំហេតលេងបន្តិចអាយ៉ាហើយចាំបាច់ទៅនឹងទៅអីយ៉ាងម៉េចមើលអាបាទយ៉ាងម៉េចតម្រេតម៉េចទៅកោះខ្យល់អញស្រួលខ្លួនអូយ៉ាងណាអូត្រឹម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 អីទៅយាមទ្វាលឺទេបាទនេះលងងាកមើលមុខអញផងម៉ែវាម៉ែវាអើយមិនណេះខ្ញុំពីគ្រោះបន្តិចអុយអាម៉េចមុខមិនទាន់លុកមកហៅម៉ែវាភ្លាមហ្នឹងហ៎អុយមានការអីទៀតទៅហើយឪវាគ្រោះរឿងអីក៏មិនដែលចប់សោះស្អីឡើងញ៉ាំញុំញ៉ាំញុំប្រគោះគិតការអីមិនស្រេចសោះម្នាក់ឯងនោះតាល់តែពីរអ្នកបានវាស្រាច់គម្រោងការខ្ញុំម្ដងណេះបែបមានផ្លូវហើយម៉ែវាមិនដឹងស្អីទេឪវាឯងប្រហែលណែណែប្រហែលនឹងចៅចាក់ស្មុកដែរគម្រោងការនេះគម្រោងការនោះមិនដែលទំនេរសោះអុយចេះណែណែណែឥឡូវឪវាឯងនឹងមានគម្រោងការអីមើលមើលនិយាយមកមើលធ្វើម៉េចយើងវាក្រណាតែខ្ញុំដូចថាគម្រោងការនឹងបើសិនជាចេញរួចល្អណាស់ម៉ែវាគឺខ្ញុំគិតស្ដារស្រះមួយខាងក្រោយផ្ទះយើងនឹងហើយដាក់កូនត្រីចាំមើលតែមួយឆ្នាំម៉ែវាឯងកុំភ័យទៅណាមិនលុយហីបែបខំហ្មងឪវាណែណែល្អហើយគិតហ្នឹងណាឪវាឯងណាតែសពថ្ងៃហ្នឹងឯងវាគ្មានលុយហើយឪវាឯងហ្នឹងមានលុយប្រហែលគិតដល់តែស្ដារស្រះហ្នឹងបានជាខ្ញុំហៅម៉ែវាឯងមកពីគ្រួសខ្ញុំគិតថាទៅរកចងការប្រាក់ទាំងខៅអីដែលនៅក្បែរទីក្រុងនោះខ្ញុំអេឮគេថាទាំងខៅនោះដូចមានលុយច្រើនហើយណែណែណាក៏ទៅរកគាត់ដែរអូយចេះណែខ្ញុំចង់សួរឪវាឯងតើឯងគិតទៅអង្កាចាំកាលទៅព្រឹកហ្នឹងចាំកាលទៀតអូទៅព្រឹកហ្នឹងអើអេបើអញ្ចេះទៅហ៎ឯងគិតទៅតែឯងបានហើយហីខ្ញុំនៅចាំផ្ទះណាឪវាទៅម្នាក់ឯងមិនកើទៅយើងណាតាល់តែពីរនាក់ផ្ទះចាំបាច់ទៅចាំរកអីវាគ្មានណាមកលួចផ្ទះទេ
មែនឲ្យវាទៅ2នាក់ទៅណោះវាមានអាវលជាប់កូនជាប់ចៅអីហ្នឹងតែ2នាក់បដាគ្នាទៅទៅក៏ទៅដែរឲ្យវាគាត់ចាប់ព្រៀងណាជិះរួមគ្នាដើរដំណើររូតរាំងសូរិយាចាំងចាំងគឺពីបូពាឬស្រែត្រង់ផ្លឹងសន្ធឹងខ្វែងគ្នាត្រូតឡើងម៉ែវាទៅទាំងដងខាងតែគ្រាប់ចាស់ផងឲ្យវាត្រឹកអាប់ចុងអាតាមត្រជាក់សំសើមរយតិចផងចូលអត់ចឹងស្មៅតាថងយំចូលលូតតហើយចង់ឡើយតាវៅព្រំកំព្រឹកសាថាឡាឡាឡាថាឡាឡាចាឡាលោកគុំទូលាយអ្នកផងត្រាច់ចលោកដោបន្តក្រំដើមរុកខាទេសភាពប្រណិតអត់ទាល់ចិនណានាំគ្នាចរយាត្រាសំដៅទីក្រុងលឿនឡើងលឿនឡើងម៉ែវាចិត្តដល់ហើយចិត្តដល់ហើយនេះដូចឆ្ងាយណាស់ហើយណាអើវាអើវាឯងក៏ចិត្តដល់ឯណាទៅផ្ទះលោកតខៅហ្នឹងនេះឯងដូចមិនដែលបានមកហ្នឹងអីចិត្តដល់ហ្នឹងយើងដើរវាយូរហើយចុះអើវាឯងក៏ចិត្តដល់ខ្ញុំខំសង្ឃឹមថាឯងស្គាល់មិនណាព្រាវព្រាវទៅណាញីយោចុះណាណាដូចលបងចែមឯណាហ៎អូលបងចែមមែនមែនអូសួរសិនក្រែងគាត់ស្គាល់ចាអូលបងចែមមើលមើលបសុមើលមើលអើវាបងចែមើលអូជីងរត់អេចាបីបដើប្រៃប្រពន្ធណែទៅឯណាហ្នឹងខ្ញុំមករកផ្ទះណែណែតង្ខៅភ្លេចឈ្មោះគាត់ហើយតើលបងដឹងថាម្ដុំនេះណែណែណែមានមានផ្ទះណាដែលគេចងកាការប្រាក់ទេតង្ខៅស្អីទេអើវាគាត់នឹងនិយាយប៉ុណ្ណាអីទេលោកម្ដុំនេះហ៎បងចែមម្ដុំនេះវាមានតែតខៅដងឯងដេញតែសបោលុយណែកាក់ជាងគេនោះអូខ្ញុំលឺខ្ញុំប្រហែលប្រហែលខ្ញុំប្រុងប្រាប់ម៉ែវាតែតខៅថ្នោតហោដងអីដងហ្នឹងហើយតខៅអើហ្នឹងហើយហ្នឹងហើយខ្ញុំភ្លេចឈ្មោះផ្ទះគាត់នៅឯណាផ្ទះគាត់អូណោឯនោះណោផ្ទះក្បឿងណោផ្ទះក្បឿងធំហើយលបងថ្មពាត់ជុំវិញហ្នឹងណាអូអូមើលទៅឃើញណោណោមើលឃើញមើលទៅឃើញណាបាទអូអូហ្នឹងណាបាទបាទច្រាបងអើយនេះបានសំផ្ទះគេអ្នកមានមែនណាហើយរឿងអីបានជាជីនឹងរត់នឹងឯងនោះមករកចងការប្រាក់ណែដល់ណាអូងាយណាស់ដល់ពីនោះមកចង់ដឹងណាណែឯងវាហ្នឹងគេគិតជាមួយខ្ញុំហ្នឹងមកយប់ទៅហើយគេគិតថាចង់រកស៊ីណាបងអូនឹងបែបចង់ធ្វើតខៅណែដែរហើយមើលទៅយ៉ាងគ្មានចង់ធ្វើតខៅគ្មានចង់តខៅចង់តខោញអីទេបងអើយតែវាជាជាងទំនេរសល់ពីការងារធ្វើស្រែចម្ការហ្នឹងណាហើយវាដូចថាវាប្រងណាអើជីកស្រះអីមួយណាហើយចឹងខ្ញុំខ្ញុំលាសិនណាខ្ញុំគិតថាលាផ្ទះហ្នឹងលោកបងទៅបាទតាទៅជួបគាត់ប្រកាសជាបានហើយមិនមិនអីទេអរគុណឯងលោកបងលាសិនឯងណាព្រឹកនេះយើងរំលឹកឡើងវិញនៅមេរៀនចាស់ចាំស្ដាប់ណាម៉ែវាណាចានេះណាបាវបាទលោកប្រុសល្អឆ្កែព្រោះអីវោះវោះខាងក្រៅហើយទៅមើលមើលណាគេមកអីបាទលោកប្រុសមានគេមករកលោកប្រុសបែបមករកលុយហើយអញ្ជើញចូលពូអញមិនទាន់អនុញ្ញាតផងហើយគឺចេះជាងអញមែនអូចោះមិនក៏ហៅអ៊ំហែងហែងហែងមែនអាព្រញបើចេះយកអាវិញគេហៅមកក្រោយមកពុកវាណាអរគេអញ្ជើញចូលមក
អូអូសុំអូខ្ញុំជំរាបសួរជំរាបសួរលោកប្រុសលោកស្រីអូលោកអ៊ំស្រីជំរាបសួរចាលើកដៃបាទបាទលើកដៃអញ្ជើញអង្គុយបាទអាបាវអាបាវបាទយកបរិយដាក់ជូនភ្ញៀវហើយឃើញទេអាយខ្វាក់ទេអាខ្វាក់អពុកបាទណាបរិយបាទអូចិត្តបានណាហើយយកបរិយមូដៃមកដៃហ្នឹងហ៎បរិយគឺចប់មិនគុំយកមកនេះផ្ដាស់មែនហើយនេះមិនគូចាំបាច់បរិយគឺចប់ម៉ែវាម៉ែវាអូយអមិតគូប្រវាយបតំហ្នឹងឥឡូវលោកទឹកខាវមានបរិយសំដីអក្រក់តែចិត្តល្អចិត្តល្អអីចិត្តល្អមែនឥឡូវម៉ែវាយ៉ាងម៉េចហិនហោចហិនហោចអស់ហើយអញខ្ញុំចង់ស៊ូវាមើលហេតុអីគូវាចិត្តល្អអីយ៉ាងនេះយ៉ាងនេះងប់អាផុញហេតុអីបានជាឲ្យបរិយគេប្រាប់ប្តីប្រពន្ធនាំគ្នាល្អូចឹងយកឲ្យវិញខ្ញុំឈប់អាម៉េចឈប់ក៏បានទៅទៅទៅធ្វើតែអាផុញទៅម៉ាម៉ឺនអាផុញឲ្យតែបានអាបាវឥឡូវនេះទៅប្រាប់ចុងភៅឲ្យធ្វើបាយណាធ្វើមកហូបនោះ5មុខតែគាត់បែបមានរវល់អីឲ្យវារួយរកបាវនឹងច្រកអង្គទុកពីបាវដេម៉តឲ្យស្អាតទុកឲ្យពូមីងគាត់យកទៅផ្ទះគាត់ឲ្យវាឲ្យវាចាំមកខ្ញុំយកមិញយកសពជក់ល្អជក់ក៏រាប់អានគេឲ្យក៏រាប់អានមែនណាហាន់ហោចអស់ហើយនេះតែបើចឹងយកឲ្យវិញមកថាបបាក់លេងនិយាយលេងទេលេងអញ្ជើញទៅលោកអ៊ំបាទអញ្ជើញលោកអ៊ំទៅទៅប្រាប់ចុងភោភ្លាមមកណែខ្ញុំសុំទោសពូនមីងណាចាចាអ្នកបំរើខ្ញុំហ្នឹងវាថ្មីពេកមិនសូវចេះបំរើភ្ញៀវអូចាំថាហើយពូមីងហ្នឹងជឿមានការអីដែរមើលប្រាប់មកកុំខ្លាចចាំខ្លាចខ្លាមឲ្យខ្ញុំមើលណែណែមានប្រសាសន៍មកណែខ្ញុំហើយវារាក់តាក់ជាមួយភ្ញៀវទៅថានេះប្រពន្ធខ្ញុំបាទបាទចាអូយខ្ញុំថាមកសុំពឹងពាក់លោកដង្ខៅបន្តិចមកវាដាក់ទឹកដាក់ទឹកជូនពូមីងថាអូនយាយមកទៅដាក់ទឹកពូមីងពាក់អីនិយាយមកពឹងពាក់អីនិយាយមកអូនលោកបាយអូលុយទៀតហើយគាត់ជាចំណាញ់មិនខាននេះទៅអស់ខ្ញុំមិនតែមកទេថាអេជំរាបប្រសាកលោកដង្ខៅខ្ញុំឥតកូនចៅជួយដងស្រាយេជំរាបប្រសាកលោកដង្ខៅខ្ញុំឥតកូនចៅជួយដោះស្រាយខ្ញុំប្តីប្រពន្ធទាំងពីរកាយកាត់មកពីឆ្ងាយសុំខ្ចីប្រាក់កែគេប្រាក់ហើយវាគាត់ខ្ចីប្រាក់មិនអីទេយកទៅធ្វើទុនក្រណរកស៊ីខែ1ខែ2យកការដាក់ហើយយកការមកជួយវិញណាបាទបាទយកទៅធ្វើទុនក្រណរកស៊ីខែ1ខែ2យកការដាក់ខ្ញុំសូមធានាពីងសច្ចាំងមិនឲ្យថ្នាំងថ្នាំងដល់លោកទេមិនតងខំអីទេមីងពូខ្ជិលឆាប់ឬយូស្រាច់ពូគ្នាបាទហើយឲ្យមានបាទតែឲ្យឲ្យប្រហែលខែបាទមិនតងខំអីទេមីងពូខ្ជិលឆាប់ឬយូស្រាច់ពូគ្នានឹងខៅខ្ញុំនឹងចិត្តខុសគេមិនកំណាញ់ទេជូនពូបាទម៉ែវាចាំបាទណាអើយអូរឿងចឹងទេអីបាទមិនអីទេពូនឹងមីងណាខ្ញុំជួងបានបាទបាទនេះណាបាវអាបាវបាទលោកប្រុសមើលអេតយតកាប់ដងឡើងឡើងខ្លួនឯងបែកឲ្យគេកាប់ឡើងកាប់ដងពីម៉ាញ់យកមកឲ្យពូមីងគាត់ប្រសាអូយមើលតើគ្មានសល់ទេយ៉ានេះញ៉ាំញុំញុំញុំអីដងឯងឯងដងណាណាដងអញងាប់ហើយបើភៀវមកខ្ចីលុយហើយបើទទួលជាងឲ្យទៅទៀតងាប់យ៉ានេះហានហើយរឿនហួយអខុញមិនក៏កាប់ដងអីក៏វាច្រើនខ្លាំងម៉េចហាមិនអញ្ចឹងយកឲ្យវិញហ៎បាក់អីពេកបែបស្រួលទៅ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 ឡើងទៅណាបាវណាឡើងកាប់ដងណាទេទៅតាមកើតខ្ញុំលាទៅវិញហេកុំណែក្មេងមនុស្សមួយខ្ញុំនឹងវាលោកមីងលោកពូដូចដឹងស្រាប់អានេះថ្ងៃសិលនឹងបបាក់ណាបែបតិចធ្ងន់ហើយបានខ្លែកលឺមែនហ្នឹងតិចធ្ងន់ហើយបែបវាដូចថាម្ដងម្ដងបើស្និទ្ធមែនណាកុំប្រកាន់គ្នាណាខ្ញុំតាមតែលោកមេត្តាទេចុះអញ្ចឹងអញ្ចេះណាប្រកាន់ទេក្មេងណែអញ្ចេះខ្ញុំសួរបច្ចៈចុងក្រោយបាទហុចពូមីងហ្នឹងត្រូវការលុយកាក់ហ្នឹងហ៎បាទបាទត្រូវការប្រមាណនិយាយឲ្យច្បាស់មកមើលអើវាគិតយកប្រមាណណាខ្ញុំគិតថាសុំខ្ចី4000ប្រហែល4000បាទបើ4000គ្រាន់ទេអើវា
អស់5000បាទ5000ត្មងទៅ5000ត្មងទៅលុយដុតតិចពេកហ៎5000ណាចាញ់តែលោកមេតាទេយក10000ត្មងទៅបានទេ10000ម៉ែវា10000ងាប់ហើយងាប់ហើយនេះចាញ់5000ឲ្យ10000បានការច្រើនហ៎អីយ៉ាងម៉េច10000ត្មងទៅមិនអីទេចាំខែរត់ការមិនរួចដឹងអីឲ្យវាហ៎ហ៎វាច្រើនពេកហើយខ្លាចតែរត់ការប្រាក់នឹងវាមិនរួចណាលោកដង្ខៅមិនអីទេមិនអីចាំពូមិនអីទេរឿងហ្នឹងចាំស្ដាប់ខ្ញុំម៉ែវាមកខិតចិត្តឯងនេះកុំទៅញាំខ្ញុំជាមួយនឹងអាចាញ៉ែអារឿងលុយកាក់ហ្នឹងវាមានលក្ខខណ្ឌវាអ៊ីចេះបាទដូចថាដើម10000បាទណាក្នុងរយៈពេល10ខែចាបាទទាំងដើមទាំងការហ្នឹងវាឡើង20000ណាបាទបាទបាទទៅមួយទេហើយយ៉ាងម៉េចវាឡើង20000ហ្នឹងបើរស់ស៊ីទៅវាចំណេញបាទបាទបើចំណេញណាបាទដាប់ឲ្យបានតែបើវាមិនចំណេញទៅវិញវាបែរជាបងខាតបាទហើយវាអូយអូយបបបខាតគិតយ៉ាងម៉េចទៅវិញទៅលោកនឹងខៅយកអាវិញយកអាវបើថានេះយកអាវវិញចឹងឈប់ទៅឲ្យមិនមកអូខេសោះហ៎ចែកនឹងយកអាវវិញយកអាវទៅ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 ណែណែចេះយេអានេះវាមករាវឆានឲ្យខុចឯងឆ្ងាយចេះម្ដងទៀតណាដាប់ឲ្យច្បាស់បើសិនជាបងខាតនេះអាហ្នឹងមិនបាច់សងខ្ញុំទេអូអើវាយកមកបាយហូចមិនបានជាមិនអោយគេសងយ៉ាងម៉េចមកខ្ញុំបើខាតចឹងជួគាត់វិញចាឯងប្របាអញ្ចឹងយកអោវិញចំថាខ្ញុំមិនចង់ធ្វើមិនចង់ធ្វើនោះទេទៅទៅទៅអូចំណាញ់ហ៎ចំណាញ់អាផុនចំណាញ់អើចំណាញ់ឯតាពុកវាចាញ់ខ្ញុំរឿងហ្នឹងចាតាផុនតាម៉ែវាចាអាបាវអាបាវបាទនំនំនំទៅប្រាប់ចុងភៅឲ្យរៀបចំបាយម៉ែវាចាទៅរៀបចំកន្លែងដេកយើងបាយហើយយើងដេកបន្តិចមិនថាអញ្ចឹងហ៎ចាលុយយមកលុយបាទមិនបាច់បាយទឹកអីទេលោកទាំងខៅខ្ញុំក៏បញ្ញាបាទមិនអីទេបាយអញ្ចឹងណាអាបាវបាទឲ្យចុងភៅដួសបាយមកហើយដាក់ស្រាក់ហ្នឹង2 3ស្រាក់មកណាយកមកឲ្យគាត់តាមផ្លូវចាំបាច់ឲ្យគាត់ធ្វើអីនេះត្រាក់តាមផ្លូវទៀតយកអាវិញយកបាច់ជីអីទេយើងត្រាក់ដើរវាបងខាបងវាមិនជាស្អីទេឲ្យតែវាចំណាញ់ណាប្អូនណាចំណាញ់ហ៎ម៉ែវាយកលុយ10000អាបាវទៅយកបាយទុកឲ្យគាត់ហូបតាមផ្លូវឲ្យណាហ្អេងទៅហាលម៉ក់មួយមកលម៉ក់ហ្នឹងសម្រាប់ដឹកអង្គសម្រាប់ដឹកដងសម្រាប់ដឹកអីឲ្យគាត់ហូបតាមផ្លូវកុំឲ្យវាខ្វះខាតបាទអញ្ចឹងអញ្ចឹងអរគុណណាខ្ញុំសុំលាសិនហើយលោកខាវអាប្រុញអាប្រុញស្រាប់អើអញអាប្រុញហើយស្រាប់អើស្រាប់ខោអញវិញហើយហ្នឹងហើយនេះអូហើយនេះបង្ហិនអញដល់ចិត្តហើយខាន់ខោបានលីងសិតថាមិនអោយគេសងយើងសល់ស្អីគេបាយដាក់ស្រាក់ទីតូនទីតាអ្នកណាគេមកចេញលុយហើយដាក់បាយលុបទៅគេទៀតសុំមកទៅអើអើអព្រេងរៀបចំជាប្រញាប់រួចចេញឲ្យឆាប់ពីទាំងអញ្ញាយអ្នកថាមិនដាយមើលលោកខំរត់អព្រេងរៀបចំជាប្រញាប់រួចចេញឲ្យឆាប់ពីទាំងអញកុំឲ្យឃើញមុខនំកើតខ្រាញ់ហាន់ហើយទ្របអញដោយសារអញធម្មតារកស៊ីគេប្រើល្បិចអ៊ំគិតមិនតិចឃើញខ្ញុំស្ដាយអ៊ំដេញខ្ញុំចេញដោយគ្មានអីក្រែងអ៊ំឯងនឹងខាតប្រយោជន៍ហើយឲ្យលែងគិតគូពីរឿងខាតហើយធ្វើមិនស្អាតកុំមកឆ្លៃត្រូវរៀបចំភ្លាមកុំកន្តើយរួចហើយចោះចេញជាបន្តណាយបាទតែញ៉ាំហើយអ៊ំចោះភ្លាមអាប្រុញហើយចោះភ្លាមហើយចោះពីផ្ទះអញភ្លាមចោះភ្លាមអាប្រុញទៅហើយហិនហោចអញគ្មានសល់អីទេហើយទៅទៅភ្លាមទៅភ្លាមណាហើយអញលេងត្រូវការហើយថាគាត់គាត់ឯងស្អីស្អីហ៎ម៉ែវាស្អីណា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 កុំអាលច្រឡោតពេកគិតឲ្យវាល្អិតល្អន់អញគ្មានគិតអញគ្មានគិតខេញលូមិនម៉ែវាឯងចង់ទុកវាហ៎ចង់ទុកវាលេងល្ខោនជាមួយយើងហីម៉ែម៉េចហ៎ឯងនេះចង់ធ្វើប្រពន្ធវាតទៅទៀតហីយ៉ាងម៉េចហ៎ឯងមិនគួរនិយាយអញ្ចឹងចាមែនវាធ្វើបាបឯងនេះវាធ្វើបាបឯងឲ្យវក់វីភីមកដល់វាយក្បាលឯងពើយ៉ាទីបំផុតអស់អាលីងអស់អាលីងឯងលេងចាញ់ភ្លាមហើយចាញ់ពីតែឯងភ្លាមហើយអាហ្នឹងគេលេងល្បិចតើអ៊ំវាលេងល្បិចអាហ្នឹងអ៊ំបាទលេងល្បិចនេះគ្មានល្បិចខ្មោចអីជាមួយអញចុះទៀតហើយគ្មានល្បិចទេទៅឥឡូវបាញ់និយាយច្រើននេះបើអ៊ំឯងមិនឲ្យនៅហើយត្រូវតែចុះចេញទៅអញ្ចឹងអ៊ំឯងនឹងដេញខ្ញុំហ្នឹងយ៉ាងម៉េចមើលខ្ញុំបញ្ជាក់ច្បាស់
ដេញខ្ញុំមែនហ៎អូអញធ្លាប់និយាយលេងហ្នឹងហើយអូនិយាយឲ្យច្បាស់ណាស់តើខ្ញុំមិនតាន់ខឹងអញធ្លាប់និយាយលេងជាមួយហ្អែងថាអញដេញហ្អែងថាអញខឹងគឺដេញហ៎អាយចង់យ៉ាងម៉េចហ៎អាយចាំមិនក៏ដោយគឺថាអញត្រូវតែដេញអាយចង់ខឹងក៏ដោយមិនខឹងក៏ដោយមែនចង់ខឹងទេអ៊ំគឺមិនតាន់ខឹងទេឥឡូវនេះអញមិនតាន់ខឹងឥឡូវបើពិតជាអ៊ំអែងដេញណាខ្ញុំក៏មិនប្រកាន់ដែរអាយ៉ាអណិតប្រកាន់អញទៅហើយអណិតប្រកាន់អញទៅខ្ញុំមិនប្រកាន់ទេគឺថាដូចថាខ្ញុំមិនតាន់ប្រកាន់នឹងបន្តថាខ្ញុំចុះចុះចេញខ្ញុំចេញហើយចុះមែនអញដឹងហើយនៅលើផ្ទះឯណាចុះអត់នៅខ្ញុំសុកចិត្តចេញម៉ែខ្ញុំអត់ប្រកាន់ទេហើយចុះហេមែនចុះចុះទៅអញដឹងហើយចុះហើយតាកុំញយពេកកុំញយពេកកុំនិយាយញយញយពេកអញមិនខ្លាចហើយទេអាប្រុញបើអញ្ចឹងខ្ញុំលាហើយលាឯងម៉ែវាបងលាឯងអូនអាយ៉ាឲ្យលោកផ្លាមតែឲ្យលោកផ្លាមអញចង់តែនេះខ្ញុំសុំលាឯងមែនទេតាមើលវាឡើយម៉ែវាតាំងតានេះចង់តែញ៉ែខ្ញុំយើអាណិតខ្ញុំទៅអ៊ំប្រុសអាណិតកុំថាខ្ញុំលោកផ្លាមណាអាណិតខ្ញុំទៅរៀងចឹងអូយ៉ាអាប្រុញអត់ប្រូវការទេអ៊ំមើលមុខអាប្រុញឲ្យច្បាស់សុំលាចុះផាត់ឲ្យស្លាប់ទៀតហើយទៅអាលាទៅទៅបងប្រញចេញបាត់ទៅបងកែមឯងដូចជាហត់ណាស់មែនទេហត់ដែរអ្នកនាងខ្ញុំអាណិតពូប្រញដែរកាលនៅបានគាត់និយាយលេងសើចក្រាន់បាត់អបសុកណាអ្នកនាងមែនហើយបងកែមអឺព្រឹកនេះយើងទៅស្រែពីរអ្នកណាចាអ្នកនាងតើយើងទៅថ្មណាហ្នឹងទៅឥឡូវហ្នឹងណាចាំរៀបចំអីទៀតទេអ្នកនាងប៉ុណ្ណឹងបានហើយតាំងចឹងតើបងដាក់មុនខ្ញុំឲ្យលឿនទៅព្រឹកព្រៀងស្វាងច្បាំងគេបងសំណាញ់ណោះអូអូខែហ្នឹងត្រីច្រើនណាស់ណាយើងគិតរកទិញត្រីគេខ្លះណែនាងដល់គេលក់មិនលក់អឺបងកែមឯងទៅនិយាយទិញគេមើលខ្ញុំអង្គុយចាំក្រោមដាំរាំងនេះណាចាអញ្ចឹងខ្ញុំទៅហើយណាទៅប្រញាប់មកវិញណាបងកែមចាយេប
ប្រឡាយនេះត្រីច្រើនណាស់តាអញ្ចឹងបានជាគេបងសំណាញ់បានបែបបានច្រើនហើយមើលទៅអេពូបងសំណាញ់នោះបាទយីពូនេះកោងមែនណោះឆ្លើយកុំអោយតែមើលមុខឯងបន្តិចបានខ្លះទេពូមិនមែនបានខ្លះទេបានសុទ្ធតែត្រីយីអូពូប្រញតាពូប្រញយីកែមអីយកណាខ្ញុំមករកទិញត្រីពូប្រញឯងហ្នឹងណាអូមិនបាច់ទិញទេកែមសម្បត្តិគ្រាន់តែត្រីមិនបាច់ទិញចង់បានប្រមាណយករកពូប្រញឯងមាននឹកអ្នកនាងខ្លះទេអ្នកនាងណាអ្នកនាងលក្ខិណាណានឹកណាស់បងកែមតែមិនដឹងធ្វើម៉េចអូពូប្រញឯងចង់ជួបគាត់ទេកែមអើយកែមមនុស្សធន់ខ្ញុំទោះតែចង់ជួបក៏ងាយបានជួបដែរពូប្រញឯងមើលក្រោមដើមរាំងនោះអ្នកណាហ្នឹងអ្នកណាមើលដូមើលមិនស្គាល់ពូប្រញឯងមើលបាទដូចមិនស្គាល់វាឆ្ងាយពេកអញ្ចឹងមើលមិនស្គាល់ចុះបើអ្នកនាងលក្ខណាពូប្រញឯងអទេធម្មតាអ្នកនាងលក្ខណាមែនហ្នឹងកើតមែនណាពូប្រញឯងទៅជួបចង់ទៅជួបគាត់ទេទៅចាំខ្ញុំលៀងសំណាញ់សិនណាហ្នឹងហើយពូប្រញឯងធ្វើអីសប្តាហ៍ថ្ងៃនេះហើយរកស៊ីអីដែរសប្តាហ៍ថ្ងៃនេះហ៎ចាសប្តាហ៍ថ្ងៃនេះខ្ញុំធ្វើជាអ្នកជាបាទហើយរកស៊ីហ្នឹងគឺរកស៊ីបាយបាយគ្នាយូរដែរហើយតើពូប្រញឯងសំដីនៅតែលេងសើចច្រើនដដែលហ្នឹងអតចរិតរបស់ខ្ញុំកែមើលកុំប្រកាន់វាអាណិតគាត់តាមពិតខ្ញុំសប្តាហ៍ថ្ងៃហ្នឹងគឺថាធ្វើស្រែធ្វើអីដូចគេឯងអញ្ចឹងណាប៉ុន្តែពេលទំនេរខ្ញុំដើរបងសំណាញ់ទៅណាកែមអូអញ្ចឹងទេខ្ញុំក្តីអ្នកនាងលក្ខិណាក្តីតែនឹកឃើញឈ្មោះពូប្រញឯងជាញឹកញាប់ហ្នឹងណាអញដល់ហើយតើអ្នកនាងលក្ខិណានោះជម្រាបសួរអ្នកនាងលក្ខិណាចាអូយីបងប្រញទេបងឯងមកពីណាហ្នឹងអើសំណួរនេះណាខ្ញុំទេដែលជាអ្នកត្រូវសួរព្រោះអ្នកនាងមកដល់មកទីនេះសោះឯខ្ញុំណែផ្លូវហ្នឹងគឺថាជាផ្លូវរបស់ខ្ញុំតើហើយអ្នកនាងអើយបងប្រញអើបងឯងឥឡូវនៅឯណាបើនិយាយពីឥឡូវហ៎ចាបាទគឺខ្ញុំនៅក្បែរអ្នកនាងបើនិយាយពីផ្ទះហ្នឹងព្រៃលឹមលឹមឆ្ងាយណាស់អ្នកនាងអើយខ្ញុំនឹកបងប្រញឯងណាអើតើពេលចេញពីផ្ទះខ្ញុំមកបងឯងទៅនៅឯណាខ្លះអូអ្នកនាងលក្ខណាហើយចောက်ជាគ្នាឯនោះយីដែតមកទៅទាំងភូមិកំណើតរបស់ខ្ញុំអញ្ចឹងចាំខ្ញុំរៀបរាប់អំពីរលកជីវិតរបស់ខ្ញុំជូនអ្នកនាងជាបខ្លះណាចាបងនិយាយប្រាប់ខ្ញុំមើលបាទថាបងទៅនៅទីកន្លែងណាខ្លះអេអេយងចាញ់ផុតណាយពីផ្ទះអេយណានាងភ្លៀបចិត្តកាតាយទីមទៀមអត់ទីអើយដៅអូអាយអត់បងណាមិនគួរណាឪពុកខ្ញុំមិនដឹងបងចាញ់ពីផ្ទះខ្ញុំផងចាញ់ផុតណាយពីផ្ទះអេយណានាងភ្លៀបចិត្តកាតាយទីមទៀមអត់ទីដៅមើលឃើញពិភពសត្វតែខ្មៅចិនដាមកសៅអង្គុយអើយគិតមិនដឹងជាមកពិបាកក្នុងចិត្តយ៉ាងណាទេលុយកាំងហើយក៏ខ្សត់ណាអើយអត់ទាំងគ្រប់ដើរឈប់ម៉ាយដើរឈប់ទល់ងងឹតនេះប្រហែលជាមកអត់ម៉ាយមួយថ្ងៃហ្នឹងមែនទេបាទនឹកអស់ណែសង្ឃឹមក្នុងជីវិតរកទីឲ្យដៅពិតមិនទាន់អើយជាងជាងបូតពន្លត់ជួនណាយជប់មិត្តកៅហើយកំសត់អើយម្នាក់រាប់មករកកាយរូបខ្ញុំ
ដោយរាំងទាំងក្នុងនាមម៉ាយមិត្តភ័ក្ដិជួយអប់បឋមអូមានមិត្តភ័ក្ដិជួយអប់បឋមផងអោះកំសត់ណាស់បងប្រាញ់ឯងអើតែខ្ញុំឆ្ងល់កាលបងឯងចេញពីផ្ទះខ្ញុំមិនដឹកក៏បងមិនលាខ្ញុំផងអូលាឯណាតន់ណានឯងបើឪពុកណានដេញខ្ញុំមើលទៅភីសង្គរាចឹងនោះណានឯងចាអឺមិត្តខ្ញុំបានទទួលទៅនៅភូមិកំណើតវិញហើយគេជួយឧបត្ថម្ភឲ្យធ្វើស្រែជាមួយគេហ្នឹងណាខ្ញុំសពថ្ងៃហ្នឹងអូតើពូប្រញឥតមានបងប្អូនឬឪពុកម្ដាយទេបងក៏អត់ប្អូនក៏គ្មានមានតែឪពុកម្ដាយតែគាត់ស្លាប់អស់តាំងពីខ្ញុំនៅតូចម្ល៉េះណាអ្នកនាងមិនទាន់ដឹងទេពូប្រញឥឡូវគាត់ធូរធារសម្បើមណាស់ណានាងមិនដូចថាគាត់នៅជាមួយយើងពីមុនទេខ្ញុំសូមសរសើរបងឯងឥឡូវធូរធារដូចជាបងកែមថាមែនទេចេះគួរសំសម្បើមណាស់ណានាងលក្ខណានេះអឺបងប្រញបាទព្រឹកនេះបងឯងមានការអីទេអូការងារមិនចេះអត់ទេណានាងតែបើអ្នកនឹងត្រូវការពឹងអីអានឹងខ្ញុំជួយបានបាទខ្ញុំគ្មានពឹងអីទេគឺខ្ញុំអញ្ជើញបងណែទៅហូបបាយជាមួយខ្ញុំនៅឯរោងក្នុងស្រែណាមិនបានទេទៅកុំប្រកែកអីពូប្រញពូប្រញឯងមានត្រីណាណាហើយឧបមាថាព្រមទៅចុះណាមិនគឺឧបមាយ៉ាងម៉េចឬមួយក៏មិនព្រមហ៎ព្រមខ្ញុំព្រមតែមិនតាន់បានហូបខ្ញុំឧបមាសិនទៅណាកែលោពងហូបហូបចាប់ទៅឪពុកណានាងមកតាន់ខានហូបទៅហើយហ្នឹងហើយមិនអីទេកំព្រួយណែគាត់មិនមកទេអញ្ចឹងតោះថ្ងៃណាទៅហើយណាបាទបាទតោះអញ្ជើញលោកអ្នកនាងស្ដាប់ជាទីមេត្រីអាយ៉ៃរឿងកំណាញ់ក្រៅដំរាដែលលោកអ្នកនាងទើបបានស្ដាប់កំសាន្តនៅពេលនេះសូមស្លេះតែប៉ុណ្ណេះសិនសូមអញ្ជើញលោកអ្នកនាងស្ដាប់កំសាន្តនៅភាគបញ្ចប់ដោយតើទេម៉ែវាម៉ែវាអត់មើលអត់វើម៉ែវាម៉ែវាអត់មើលអានារកអីហ៎ម៉ែចាំខាងមើលអ្នកណាអញ្ចឹងអ្នកណាដូចជាណែខ្ញុំឆ្អឹងមកឆ្លៀតដេញឯងនេះពីណាគេហៅពូជីនឹងមីងរត់អីតើនោះអើបើចឹងហៅគាត់ចូលមកហៅចូលយកមកសងយូរថ្ងៃមកទៅណែណែពូជីនឹងញាត់ដែរហាក់អូសុំជំរាបសួរស្រីបាទចាលើកដៃថ្វាយព្រះចូលមកចាបាទខ្ញុំយកលុយមកសងលោកស្រីអូចាតើលោកដង្ខៅនៅផ្ទះទេនឹងគាត់អញ្ជើញទៅណាដូចមិនឃើញចាណែណែណែគាត់នៅខាងក្នុងអីនោះចាអញ្ជើញចូលមកចាអីឡើងទៅអឺម៉ែវាចាដូចជាមិនឃើញលោកដង្ខៅហ៎ចាគាត់ទៅណាទេណែអញ្ជើញចូលទៅណែនឹងឯងប្តីខ្ញុំចាហ៎មិនចាដូចជាមិនមែនអូណែពូនឹងមីងក៏អញ្ជើញមកហ៎ចាហើយមកមករកអីហ៎មកសងលុយគាត់ចូលលុយមកសងយើងណាឯងអញ្ចឹងហ៎អូចាណែណែខ្ញុំយកលុយមកសងតែតែយ៉ាងម៉េចបាទវាមិនគ្រប់ឲ្យយ៉ាងម៉េចនឹងមិនអីទេមានប្រមាណសងប៉ុណ្ណឹងមកគ្រប់ហើយតែដូចជាដូចជាមិនមែនណាតែមិនហ្នឹងទេមិនថាគុកវាតាហ្នឹងគឺថាតែគឺជាមិនស្រួលទេនេះអាកាលខ្ញុំខ្ចីលុយដង្ខៅផ្សេងរូបរាងនៅក្មេងស្អាតសង្ហាអើយអញខ្ញុំខ្ចីលុយដង្ខៅផ្សេងរូបរាងនៅក្មេងស្អាតសង្ហាចិត្តគាត់ល្អចេះរៀបសាឯតាគូអ្នកបំរើគាត់អញគឺខ្ញុំជាដង្ខៅអ្នកផងតែងហៅគ្រប់គ្រប់មកទៅមែនទេថ្ងៃហ្នឹងថ្ងៃហ្នឹងលោកដង្ខៅវាយក្បាលតែឯងដង្ខៅអ្នកផងតែងហៅគ្រប់គ្រប់មកក្បាលពោះខ្ញុំដោរៀងខ្ញុំធាត់មិនពូឯងផ្្លត់យល់ច្រឡំអាពោះតែត្រង់មិនច្រឡំទេណាមិនច្រឡំទេពូឯងច្រឡំហើយគឺថាច្រឡំហ្មងសងខ្ញុំមកខ្ញុំនេះហើយណែដង្ខៅណាមិនច្រឡំទេខ្ញុំច្បាស់ណាស់ដង្ខៅគាត់នៅក្មេង
មិនមែនតាឯងទេកាលនោះតាឯងបំរើគាត់គាត់វាយព្រឹកងាចនោះបងឲ្យម៉ែវាណែណែណែធួរណែបាទបើលោកស្រីគឺពិតជាហ្នឹងហើយហ្នឹងហើយហ្នឹងហើយលោកស្រីប្រកាសហ្នឹងហើយអូយបើបតាហ្នឹងតាហ្នឹងមិនមែនទេបើថាខ្ញុំបិលភ្នែកម៉ែវាឲ្យបងអើយខ្ញុំមកនិយាយអញ្ចឹងនេះប្តីប្រពន្ធខ្ញុំបកើតនេះប្តីប្រពន្ធយេស៊ូបួលមើលនេះម៉ែមិនជឿមើលសិនដល់សួរគេមើលមើលមែនហើយដល់សួរមើលតាដងយើឲ្យតាដងយើឲ្យសួរគេមើលគឺប្តីប្រពន្ធខ្ញុំតាំងពីក្មេងក្មេងមកណាពូនិងមីងខ្ញុំដូចជាលែងយល់អស់ហើយអូយមិនបាច់យល់ហ្នឹងមិនបាច់យល់ទេសងតលុយខ្ញុំវាបានទៅហើយយល់មិនយល់មិនសងឲ្យវាអត់សងទេព្រោះកិច្ចសន្យាខ្ញុំធ្វើជាមួយនឹងដង្ខៅមុនឥឡូវមកសងផ្ដេសផ្ដាស់មិនកើតយ៉ាខ្ញុំមិនចាញ់សំឡុតតែឯងទេអញ្ចឹងឲ្យឲ្យវាអូយចុះបើសិនជាយើងសងលោថ្ងៃក្រោយទៅណាដង្ខៅក្មេងនោះគាត់អញ្ជើញមកវិញអូយគាត់ទាយើងទៀតយើងបានអីឲ្យគាត់ចំណាមានលុយសងដល់ពីដល់ណាមិនអីទេចាំខ្ញុំធានាទេធានាជឿឲ្យវារឿងលុយកាក់រាប់ម៉ឺនមកធានាលេងលេងមិនបាននេះទាំងដើមទាំងកាហ្នឹងក៏20,000ខ្ញុំមិនទាន់សងទេហើយណែណែមិត្តភ័ក្ដិខ្ញុំ2នាក់3នាក់ទៀតហ្នឹងដែលប្រុងមកសងដែរខ្ញុំទៅប្រាប់ឲ្យគេផ្អាកសិនណាយេយេយេចាំមិនទៅចឹងកុំធ្វើចឹងសងមកកុំធ្វើចឹងសងមកមកលេងបានយាយដាក់ខ្ញុំមុខមាត់ខ្ញុំប្រប៉ុនចាំងគាត់មិនមែនធ្វើឲ្យអាក្រក់ទេកុំច្រឡំអីសោះប្រប៉ុនចាំងពហាក៏ដោយរឿងលុយកាំងវាមិនមែនជារឿងធម្មតាទេខ្ញុំមិនជឿទេជឿមិនបានទេអញ្ចឹងពេលណាបានពូនឹងមីងយកមកសងណែណែទាល់តែអាមែនណាទាល់តែបើរោមិនឃើញមិនសងរោមិនឃើញតែខៅក្មេងហ្នឹងអត់សងតោះម៉ែវាតែផ្ទះវិញសងមកសងមកទេមិនអីទេខ្ញុំអស់ហើយមិនសងទេមិនសងថាមិនសងណាយលាសិនណាវីវរឲ្យម៉ែវាអើយវាវីវរវាឯងនេះប្រញាប់ច្រឡោតពេកបានជាវាអញ្ចឹងដល់អាប្រញវាទៅនៅឯណាម៉ែវាខ្ញុំយល់ល្បិចវានេះវាមិនដល់ម៉ែនឥឡូវម៉ែវាឯងយើងត្រូវទៅរកអាប្រញឲ្យមកឲ្យតល់តែឃើញណាតើឪវាឯងទៅហើយណាបើមិនដឹងថាវានឹងទៅណាផងនឹងយ៉ាអាប្រញនោះវាមិនហួសពីដើរស៊ីឈ្នួលគេទេណាថ្ងៃនេះណាម៉ែវាឯងនៅផ្ទះខ្ញុំទៅផ្សារណាទៅរកវាមើលក្រែងនោះវាធ្វើជាកម្មករលីសែងគេនៅផ្សារណាហ្នឹងហើយណែពុកម៉ែអើអាអម៉ៃពុករៀបចំទៅណាហ្នឹងអញទៅរកហើយមកពីណាហ្នឹងហ៎ចាំខ្ញុំនៅខាងក្រៅផ្ទះអាថ្ងៃនេះកុំទៅណាវៃនៅផ្ទះជាមួយណាម៉ែឯងជួយមើលការងារណាចាលឿណាណាហើយពុកទៅហើយហ៎ឯងទៅណាឯងណាប្រញាប់ណារកវាឲ្យឃើញណាពុកទៅហើយអោយចេញផុតតាយពីផ្ទះអម៉ែវាអើយគួយគន់រំពេញអើយចេញផុតតាយពីផ្ទះណាម៉ែវាអើយគួយគន់រំពេញមើលមនុស្សហើយប្រុសស្រីអើអើអើហូហែគ្រប់ប្រាណកង់ហើយម៉ូតូអើយទីលោនឹងឡានអោមើលកង់ហើយម៉ូតូអើយទីលោនឹងឡានអោនឹងគ្រប់ការដ្ឋានអើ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 ក្រែងបានឃើញអប្រញខ្ញុំដើរឆ្ងាយណាស់ហើយតានេះព្រឹកនេះថ្ងៃដូចជាក្តៅខ្លាំងដល់ហើយមែនអង្គុយមកលប់ត្រណេះសិនហឺ
ាំងតែចេញពីផ្ទះដង្ខៅដងមកគឺថាការរស់នៅរបស់ខ្ញុំនឹងបានធូរធារច្រើនសពថ្ងៃខ្ញុំគ្មានខ្វល់អីទៀតទេកាលមុនគឺថាវាព្រួយទៅពីរឿងស្ដីបន្ទោសរបស់គាត់ថ្ងៃនេះគិតចេញទៅមើលស្រែម្ដងទៀតមើលរត់ទុបទឹកព្រោះមេឃបែបរាំងហើយអញ្ចឹងខ្ញុំទៅស្រែសិនខ្ញុំអាសប្បាយចិត្តណាស់អាចញញៀតត្រាចប់លីលើស្មាយត្រាទៅស្រាចាចញញៀតត្រាចប់លីលើស្មាយត្រាទៅស្រាសັບបាយចិត្តណាដែរលូនណាយឃើញស្រូវអើលោះណាហត់ផលចិត្តអងាអំពលលែងខ្វល់រឿងក្រស្រូវចេញហត់ផលចិត្តអងាអំពលលែងខ្វល់រឿងក្រក្នុងនាមកាំងសេកាខ្លួនណាយត្រូវតាស្ងួតទឹកស្រែត្រូវហួតស្រូវខ្សោយផលឡាខែប្រាំងរីងស្ងួតទឹកស្រែត្រូវហួតស្រូវខ្សោយផលឡាខ្ញុំត្រូវតែអ៊ុំសាខ្លួនណាយទុកទុកណាប្រាំងទុបទឹកមួយថ្ងៃនេះឲ្យវាពេញមួយថ្ងៃបាយចិត្តណាខ្ញុំអូណែស្រែនេះរីងទឹកអស់ហើយតាអាមិនអីទេខ្ញុំទុបវាហើយវិញបងប្អូនខ្ញុំនៅភូមិហ្នឹងក៏ជាប់សម្រុកស្រែប្រាំងដែរបើអញ្ចឹងខ្ញុំប្រាំងទុបទឹកថ្ងៃហ្នឹងអស់ហើយកុំឲ្យហូរចេញអស់ពីស្រែអេពូប្រាំងអូកែមតាឯណែនាងលក្ខិណាកែមអ្នកនាងអត់មកទេម៉េចពូប្រាញ់ឯងនឹកហ៎បាទនឹកដែរមនុស្សធ្លាប់រាប់អានគ្នាណាចុះកែមឯងមករកអីហ្នឹងមើលរកទិញត្រីទៀតអីមិនហ៎អត់ទេណែលោកដង្ខៅឲ្យខ្ញុំមកតាមពូប្រាញ់ឯងឲ្យទៅនៅវិញណាអូអញ្ចឹងហ៎ចាជំរាបគាត់ផងថាខ្ញុំរស់នៅសពថ្ងៃស្រួលបួលទេណាទេគាត់ថាបើពូប្រាញ់ឯងមិននៅក៏គ្រាន់តែទៅទទួលលុយដែលគេជំពាក់កាលដែលពូប្រញឯងឡើងធ្វើដង្ខៅយ៉ាងម៉េចទេខ្ញុំអត់យល់សោះអូ4 5នាក់ហ្នឹងហីចាឲ្យគេប្រគល់ឲ្យតែដងទៅណាគេមិនឲ្យទេគេថាកាលខ្ចីខ្ចីអ្នកផ្សេងឥឡូវទាល់តែអ្នកហ្នឹងគឺពូប្រញឯងបានគេសងណាព្រោះកិច្ចសន្យាពូឯងធ្វើយ៉ាសងសងអីទៅខ្ញុំមិនទៅទេកែមការងារខ្ញុំច្រើនណាស់នៅស្រែប្រាំងនៅកំពង់សំរុកខ្ញុំគ្មានពេលណែទៅជួបជាមួយគាត់ទេមនុស្សជក់ឈាមគេរបៀបតាដងនេះឲ្យគាត់ធ្វើម៉េចធ្វើតែគាត់គាត់ផ្ដាំថាឲ្យពូប្រញឯងនឹងទៅចង់បានអីក៏គាត់ឲ្យដែរអញ្ចឹងស្រួលហើយកែមឯងនាំសម្ដីខ្ញុំទៅប្រាប់គាត់ណាចាប្រាប់ថាខ្ញុំសុកចិត្តទៅទទួលលុយដែលគេជំពាក់តែឲ្យគាត់យកលុយនោះទៅសង់សាលារៀនមន្ទីរពេទ្យនិយាយរួមគឺកសាងជាតិអូបើមិនដូច្នោះទេទុកឲ្យបងប្អូនយើងគេចាយលេងវិញល្អជាងពូប្រញឯងដឹងទេថ្ងៃមុនគាត់ដើររកពូប្រញឯងនៅឯផ្សារឯណោះគាត់ស្មានថាពូប្រញឯងនឹងទៅរកស៊ីធ្វើកម្មករលីសែងដល់ទៅរកមិនឃើញវិលមកផ្ទះវិញបានអ្នកនាងលក្ខិណាប្រាប់ក៏ប្រើខ្ញុំឲ្យមកហៅពូឯងតែម្ដងទៅអ្នកនាងលក្ខិណាមានអត្តចរិតស្លូតបូតណាស់ខ្ញុំនិយាយឲ្យត្រង់ប្រាប់កែមឯងទៅចុះណាចាគឺថាខ្ញុំស្រឡាញ់អ្នកនាងលក្ខណាណាតែខ្ញុំគ្មានវាសនានឹងបាននាងមកធ្វើជាប្រពន្ធខ្ញុំទេកើតព្រោះខ្ញុំនឹងជាអ្នកក្ររូបរាងមិនស្អាតអ្នកនាងមិនទទួលខ្ញុំជាប្តីទេមើលទៅមកលហើយសប្ថ្ងៃនេះខ្ញុំខំកាត់ចិត្តពីនាងប៉ុន្តែកាលណានឹកឃើញនាងឃើញសម្រស់របស់នាងស្នាមញញឹមរបស់នាងនិងឫកពីមញ្ញៈមញ្ញៈរបស់នាងធ្វើឲ្យខ្ញុំដេក
មិនលក់ពី3ថ្ងៃហើយបង្កើមឥឡូវរឿងហ្នឹងខ្ញុំមិនដឹងទេតែពេលនេះត្រូវតែពុប្រញឯងទៅជួបនឹងលោកដង្ខៅដងដោះស្រាយឲ្យហើយព្រោះខ្ញុំមិនសូវចេះនិយាយទេណាខ្ញុំនឹងតែដងវាគ្មានអីជាពាក់ជាពិនគ្នាទៀតទេតែណាហើយស្អែកនេះខ្ញុំទៅកែមឯងទៅមុនចឹងណាបាទអញ្ចឹងខ្ញុំលាឲ្យណាបាទបាទអញ្ជើញណាម៉ែវាម៉ែវាចាអុជមានការអីទៀតហើយនឹងឪវាណាតាមឯកែនិយាយប្រាប់ខ្ញុំណាហ្នឹងហើយអាព្រឹកនេះអាប្រាញ់វាមកវាមកអូចុះបើគ្រាន់តែអាប្រាញ់វាមកហ្នឹងតើមានរឿងអីប្លែកណាឪវាមិនមែនមិនប្លែកទេប្រកបទីមានរឿងប្លែកប្លែកអីមែនធម្មតាទេណាប្រញលើកនេះខំពីមុនយើងអាចបានទុនដោយសាវីអូប្លែកចឹងហ៎អើមកវាមកប្រកាន់ពីយើងបានប្រញលើកនេះខំពីមុនយើងអាចបានទុនដោយសាវីពីមុនអប្រញវេទនីឥឡូវអ្នកជាដូចយើងដែរណាស់ហើយវាឥឡូវបែរនឹងស្មើស្មោរយ៉ាងម៉េចដូច្នេះម៉ែវាយល់ឲ្យច្បាស់យកធបបោកប្រាស់ជាលបផ្លែម៉ែវាយល់ឲ្យច្បាស់យកធបបោកប្រាំងជាលបឡែទទួលរយៈតៈហាក់ជាស្នេហ៍ប៉ុន្តែការពិតយើងបោកប្រើអើវាបានគិតគំនិតនៃគង់ចែងធ្វើនិងទួងអក្រន់នៅបើពងចែងធ្វើនេះទងល្អក្រនបាចាំខ្ញុំបញ្ចើចជួយបាញ់ចើដំណើរឪវាជឿស្លាប់មើចិត្តអានឹងអញ្ចឹងហ่ะបន្តាអាប្រញពីមុនវាជាខ្ញុំបំរើយើងចាចាតែឥឡូវវាមិនមែនខ្ញុំបំរើយើងទៀតទេហ្នឹងហ่ะតាមលឺមេកែនិយាយណាអាប្រញសម្បើមណាឥឡូវវាធូរធារផងណាចាដូច្នេះពេលនេះបើយើងធ្វើមិនស្រួលប្រកបណាចាជាវាទៅវិញបើវាទៅវិញយើងខាតខាតធំណាអូចុះបែរអញ្ចឹងតើយើងគិតធ្វើយ៉ាងម៉េចយើងបោកវាប្រើម្ដងណាគឺយើងត្រូវរាក់តាក់វាដូចជាកូនក្មួយយើងណាពេលណាបានលុយអស់ចាំយើងដេញគឺថាដេញឯងទៀតហ្មងអញ្ចឹងអីទេឪណែណែឲ្យឲ្យតែដឹងគ្នាតែម្ដងអានឹងយើងសំណុកទេណាណែលោកអ៊ំអាម៉េចម៉េចកែពុប្រាញ់ពុប្រាញ់គាត់មកឲ្យលោកអ៊ំអូណែឪវាឯងចាញ់ទៅទទួលវាភ្លាមទៅអាអូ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 ក្មួយប្រាញ់ហីប្រាញ់អើយប្រាញ់អូក្មួយមកឲ្យខ្មោចមកឲ្យក្មួយអើយក្មួយណែអ៊ំនឹកឯងនឹកដល់ចិត្តទៅវិញទទួលលោកអ៊ំលើកដៃលើកដៃអូយមិនស្រួលខ្លួនអ៊ំស្រីក្មួយឯងនឹងគេនឹកឯងណាបាទបានជាណាថាបើនឹកយ៉ាងនឹងទ្រាំមិនបានទេមីកែមមិនអាយទៅហៅវានឹងអត់ប្រើមីកែមអោយទៅនឹងណាឥឡូវគេនៅខាងក្នុងផ្ទះឯណោះខ្ញុំមិនដឹងថាអ៊ំប្រុសអ៊ំស្រីនឹងនឹកខ្ញុំអញ្ចឹងសោះដល់នឹកពេកទៅស្គមអស់ណាអ៊ំណាហេបើខ្ញុំមិនដឹងថាអ៊ំនឹកអញ្ចឹងខ្ញុំមកយូរហើយនេះគោមអស់ហើយបងឯងបាទឥឡូវនេះនៅសល់តែ80គីឡូមែនអ៊ំកាលខ្ញុំនៅមួយអ៊ំអ៊ំគឺថាឡើងដល់70ហ្នឹងហើយបើនឹកខ្ញុំតាំងខ្លាំងពេកទៅវាចុះដល់80ហីបើអញ្ចឹងនឹកខ្ញុំខ្លាំងមែនអ៊ំអូនឹកខ្លាំងម៉ែវាខ្មែរវាណាក្មួយប្រញមកហើយវើយក្មួយប្រញញីមកអូក្មួយប្រញអ៊ំនឹកក្មួយឯងនោះនឹកអូមកអង្គុយមកក្មួយណាអង្គុយមកម៉ែប្រញហ៎ប្រញបាទអើចេះកុំប្រកែប្រកាន់គ្នាវ៉េពីមុនគ្នាបានជាខុសហើយណាអានេះសូមក្មួយនឹងបំភ្លេចចោលទៅបានជាខុសហើយពីមុនណាហ្នឹងហើយមិនភ្លេចចោលទៅណាហើយហើយមកនៅជាមួយអ៊ំវិញមកណាក្មួយណាតាមពិនខ្ញុំភ្លេចអស់ហើយអ៊ំតែអ៊ំទេដែលនឹកឃើញអ៊ំប្រកែចាំអញ្ចឹង
បាននិយាយជាពាក់លុយមិនចេះភ្លេចសោះនេះហ្នឹងហើយអត់ភ្លេចទេបើរឿងលុយតែអ៊ំចង់ឲ្យខ្ញុំមកវិញហ្នឹងណាប្រយ័ត្នប្រយ័ត្នហិនហោចទៀតណាខ្ញុំមិនដឹងទេតែក្មួយក្មួយប្រាញ់ឯងហ្នឹងគឺថាប្រកែល្បិចរកស៊ីណាកាមុនអ៊ំយល់ខុសតាយល់ខុសស្រឡះខ្ញុំប្រកែគ្រប់សពប្រកែទាំងខ្វៀលគោប្រកែមើលកបីទៀតប្រកែធំស្លៀកខោលហើយទៀតមែនទេអ៊ំហ៎មិនចឹងគេវើយម្ដងនេះអត់ទេអត់ទេប៉ុន្តែម្ដងនេះណាម្ដងនេះអ៊ំលែងឲ្យណែណែស្លៀកខោរហែកហើយហើយលែងឲ្យខ្វៀលគោទៀតហើយណាបើចឹងឲ្យខ្ញុំធ្វើអីទៅវិញណែចាំតើទទួលលុយដែលគេជាពាក់ណាក្មួយអូរឿងលុយដែលគេខ្ចីកាលមុនហ្នឹងហ៎អ៊ំហ៎ណែលុយគេខ្ចីកាលមុនខ្ញុំក៏អញ្ចឹងដែរខ្ញុំអត់ដាល់យកវិញឯលុយខ្ចីហាមិនអញ្ចឹងគេយកមកសងចាណាណាតែមិនជួបនឹងក្មួយឯងណាឥឡូវគេមិនព្រមសងណាអូបើអញ្ចឹងណែអ៊ំយកខ្ញុំមកហ្នឹងគឺថាគ្រាន់តែទាបំណុលប៉ុណ្ណឹងឲ្យដល់ទាហើយដល់ទាអស់អឺទាអស់ទាអស់អ៊ំទិញខោអាវឲ្យក្មួយឯងណាទាអស់រួចដេញខ្ញុំទៀតមែនណាអត់ទេអត់អត់ដេញទេមកដល់នេះក្មួយចង់បានអីនិយាយប្រាប់អ៊ំណានិយាយប្រាប់ហ៎និយាយប្រាប់ចង់បានអីប្រាប់បើអញ្ចឹងចាំស្ដាប់ខ្ញុំយកព្រមហើយណាបានឡើយអូមកបានគ្រប់អេយរឿងលុយជំពាក់ងៃខ្ញុំទាបបានគេខ្ចីប៉ុន្មានទាតលតែអស់រឿងលុយជំពាក់ខ្ញុំទាបានគេខ្ចីប៉ុន្មានទៀតតល់តែអស់ប៉ុន្តែលក្ខខណ្ឌតែត្រូវដោះគឺលុយទាំងអស់ត្រូវបែងចែកកសាងសាលាអគីរត់លុយនុកទូតតយកមួយផ្នែកសេះសល់ខ្លះទៀតកុំប្រកែកចូលរួមចំណែកកសាងជាតិគិតអញ្ចឹងអ៊ំត្រូវខាតក្មួយគិតមិនស្អាតនាំខ្វះញាតិមួយធ្វើអញ្ចឹងអ៊ំត្រូវខាតក្មួយគិតមិនស្អាតនាំខ្វះញាតិគេដៀលថាអ៊ំវាអត់មានញាតិគិតជាតិជាងគិតដល់គ្រួសារมันកើតទេវើយប្រញឯងនិយាយចង់គ្នាដូចជាគិតគិតទៅខាតច្រើនណាស់វ៉េអ៊ំគិតតែចេះវិញបានវាល្អគិតម៉េចគឺថាយើងបដូរគំនិតសារឡើងជាថ្មីវិញហើយគិតម៉េចពីដើមអ៊ំឯងគិតតែពីរឿងចូលណាឥឡូវហ្នឹងក៏អញ្ចឹងដែររឹតតែគិតពីរឿងចូលទៅទៀតឯការកសាងជាតិណាអ៊ំឥតគិតដវល់សោះថាអ៊ំរស់នោះដើម្បីអីឥឡូវហ្នឹងអកុំនិយាយចឹងវិញមិនមែនទេមិនគិតសោះទេណាតែឲ្យគ្រួសារនេះវាគ្រប់គ្រាន់សិនណែអាពុកវាមែនហើយណែណែហើយហើយសុំយើងអើគ្រួសារយើងធូរធារទៅយើងគិតជាតិណាហ្នឹងហើយគ្រួសារធូរធារទៅយើងគិតបាទបាទហ្នឹងវាត្រូវមួយយ៉ាងដែរណាយើងគិតបាទត្រូវមួយយ៉ាងអើតែខ្ញុំសួរថាគ្រួសារលោកអ៊ំហ្នឹងសពថ្ងៃក្រណាស់ហើយមើលទៅណែដីរាប់ខ្ទង់គេគឺថារាប់មិនអស់ណាគោរាប់វងលុយរាប់លានតើនោះចង់បានប្រមាណទៀតអ៊ំហ៎ដូចជាមិនតាន់គ្រប់គ្រាន់ទេវ៉េអេអាខ្ញុំយល់ហើយសប្ដាហ៍ណាអ៊ំឯងហ្នឹងកំណាញ់ណាស់មិនសូវទេវ៉េបាយហូបមិនដែលមានមហូបពីមុខគេទេមួយឆ្នាំមិនដែលស្គាល់គឺថាជាតិឆ្ងាញ់គេម្ដងក៏ណាតែជួនកាលប្រចំហុយប្រហុកស៊ីដែរតាអញ្ចឹងខ្ញុំសួរថាតើអ៊ំឯងស្លាប់ទៅវិចយកលុយទៅប្រមាណហ៎អូវិចលុយបើតាមខ្ញុំដឹងតែមកកាក់ដែលគេបងមាត់នោះក៏យកទៅមួយដែរអ៊ំក៏គ្មានមកកាក់បងមាត់ផងមើលទៅនោះក្មួយឯងនិយាយដូចត្រូវដែរបែរនេះតែអូចេះតែស្ដាយពេកទៅវិញស្ដាយនេះស្ដាយឥឡូវចេះមិនម៉េចទៀតអ៊ំព្រមតាមខ្ញុំហ៎ព្រោះមិនម៉េចបើមិនព្រមខ្ញុំសូមលាទៅវិញប្រាប់អូចាំធ្វើម៉េចនិយាយមើលចាំសិនចាំសិនចាំសិននិយាយមើលណែណែក្មួយព្រញបាទអាសិនបាញ់ញ័រទេកុំញ័រព្រញនិយាយមកណែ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 ខ្ញុំដូចជាយល់ខ្លះខ្លះហើយណា
ណែព្រមព្រមទៅអើវាព្រមទៅអីយេព្រមមិនកើតលុយរាប់ម៉ឺនអីព្រមមិនយេណែធ្វើជាព្រមទៅដល់តាបានលុយដល់តាបានលុយមកយើងវាស្រេចតាមែនអីយីប៉ែអីនិយាយដូចត្រូវហ៎ម៉ែអ៊ំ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 ស្លាប់គ្នាអីមិញណែមើលព្រមឬមិនព្រមបើមិនព្រមសុំលាកំអាក្មួយកំអាមកព្រមហើយព្រមហើយព្រមហើយបើអញ្ចឹងមិនអីទេណាបើព្រមស្អែកខ្ញុំដើរទៅហៅអ្នកជាពាក់ឲ្យយកលុយតាមប្រមាណហ្នឹងមកប្រគល់ឲ្យអ៊ំទាំងអស់ហើយខ្ញុំនឹងអញ្ជើញអ៊ំចាស់ចាស់ដែលនៅភូមិផងលបងជាមួយហ្នឹងមកជាកសិនសាក់សីក្នុងការដែលគេប្រគល់លុយជូនអ៊ំហុយដល់តែបានលុយមកគឺថាយើងយកទៅសង់សាលារៀនហ្នឹងទាំងអស់ណាអ៊ំមើលអ៊ំមានប្រសាសន៍យ៉ាងម៉េចមើលមិនកើតទេដឹងហើយណែឪវាមួយហើយមិនកើតទេដឹងបាទមិនកើតទេដឹងចាអ៊ំកំភៃមិនអីទេអ៊ំកំភៃក្នុងហ្នឹងគឺថាវាមានគណៈកម្មការគេចាត់ចែងហាមានគណៈកម្មការផងបាទហើយគណៈកម្មការគេធ្វើអីកាន់លុយហីម៉េចបាទគេកាន់លុយចាត់ចែងក្នុងការកសាងសមាធិផ្សេងផ្សេងណាដូចជាមិនຕົកចិត្តសោះបែកំភៃអ៊ំអ៊ំឯងមិនធ្លាប់ខ្លាចអញ្ចឹងគេចាយសិតតែមានគណៈកម្មការអញ្ចឹងណាអ៊ំចូលបើគិតយេប្រាញ់បែបាទគិតម៉េចអ៊ំអ៊ំពីអ្នកណែអ៊ំស្រីឯងហ្នឹងគិតធ្វើគណៈកម្មការតំណងណែមិនមិនអីទេគណៈកម្មការហ្នឹងណែអ៊ំចូលរួមជាមួយនឹងសមាជិកដែរបាទបានណាអញ្ចឹងហ៎បាទបាទណាអ៊ំក៏មានកំណត់អញ្ចឹងអត់អីទេកំភៃរឿងហ្នឹងនោះក្នុងគេចាត់ចែងឲ្យបានស្អាតឲ្យទេអ៊ំអញ្ចឹងហ៎បាទម៉ែវាចាឯងសង្ស័យតាចាញ់វាទៀតទេបងរឿងនេះខ្ញុំថាមិនព្រមហើយប៉ុន្តែម៉ែវាឯងព្រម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 អូចាស់ខ្ញុំទៅដឹងកំណត់វាហ៎ហ៎ស្រួលទេយ៉ានេះចុះឪវាឯងហ្នឹងម៉េចមិនប្រកែកណែណែណែជាជាមួយវាឲ្យប្រកែកថាម៉េចហ៎ប្រកែកថាម៉េចប្រកែកថាមិនព្រមទៅបើយើងមិនកាន់លុយថាយើងព្រមអញ្ចឹងតែមងទៅណាយីមិនព្រមម៉េចវាទៅចោលលុយទៅទេហ្នឹងណាហើយម៉ែវាម៉េចគិតថាបំណាច់នឹងអស់លុយធ្វើម៉េចឲ្យបានជួយកសាងជាតិគេខ្លះទៅចុះម៉ែវាហ្នឹងបើវល់តាអញ្ចឹងបើទៅមិនកើតទេគ្មានលេខមុខមាត់អីគេទេវល់តាបើវាអញ្ចឹងក៏អញ្ចឹងទៅចុះលុយយ៉ាងម៉េចឲ្យវាមានគេឈ្មោះថាយើងនឹងបានជួយជាតិគេដែរណាអូម៉ែវាចាលក្ខិណាមកអីតាអូលក្ខិណាបើខ្ញុំមកញ៉ែទៅដើមហ៎អើខំមកវិញហាមកប្រញ់ទៅទៅមិញហ្នឹងណែលក្ខិណាចាអត់គុនឯងមកពីបនលបងស្វាយនឹងពីកាលហ្នឹងហ៎ចាំខ្ញុំមកដល់មុននឹងបន្តិចអើសបាយទេណែបនអ៊ំស្វាយសបាយណាស់ម៉ែគាត់ណែចំណាយសង់មន្ទីរពេទ្យអស់100,000គេធ្វើនំបញ្ចុកដែរបើហើយនំបញ្ចុកគេធ្វើគេមាននំច្រើនណាស់មិនគេធ្វើតែនំបញ្ចុកទេណាអស់100,000ឲ្យយកនំបញ្ចុកញ៉ាអីផងដឹងស្អីទៅពុកឯងហើយណែតែម៉េចទៀតនៅលើខ្លោងទ្វារគេចាឈ្មោះណែអ៊ំហើយនឹងប្រពន្ធគាត់អសរធំធំគេចាឈ្មោះណែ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 លបងស្វាយចាចំហើយពេលប៉ុនឆ្លងគេឲ្យអ៊ំហើយនឹងប្រពន្ធគាត់ណែឡើងទៅវេទិកាមករួចគេថតគាត់ទៀតគេថតចាគេថតថតចាណាបើម៉ែអើយមើលទៅពូឲ្យថ្លៃថ្នូនណាខ្ញុំខ្ញុំចង់ឲ្យពុកនឹងម៉ែធ្វើដូចអ៊ំណាពុកធ្វើប៉ុនអញ្ចឹងមួយទៅពុកអើបើម៉ែវាចាលបងស្វាយចេះតែបានលុយពីណាសង់វ៉ៃគាត់ក្រជាងយើងឆ្ងាយណាចាណែលក្ខិណាចាហើយណែលបងស្វាយថាម៉េចខ្លះមើលកូនឯងពុកអាពេលណែពេលអ៊ំស្វាយឡើងថ្លែងសន្តរកថាអាយ៉ាគេឡើងថ្លែងហ៎ចាគាត់ថាជីវិតគាត់អាចស្លាប់ក្នុងពេលដ៏ឆាប់នេះណែគាត់ចាស់ហើយតែយ៉ាងម៉េចកូនហ៎តែម៉េចកូនតែយ៉ាងម៉េចតែពេលណែពេលម៉េចម៉េចក៏មិននិយាយទៅហ៎អញសង្ស័យណាមានរឿងអីសមាធិដែលគាត់សង់នេះអាចថិតនៅជាមួយគេឈ្មោះគាត់រອບសតវត្សណាម៉ៃអញ្ចឹងហ៎អូយតាមីកន្ទូចក៏វាចេញនិយាយអីរອບសតវត្សអីឯណាអញ្ចឹងបងកូនឯងកំភៃពុករៀបសង់សាលាម៉ែវាយើងលេងស្ដាយហ្នឹងប្រញ្ញោមយើងឲ្យទៅរកផ្លូវត្រូវតាណែមែនណាស់នេះពុកវាតាមខ្ញុំសង់សាលារៀនហើយណែណែសង់មន្ទីរពេទ្យមួយទៀតណែអប្រញ់វានិយាយនឹងត្រូវណាមែននឹងម៉ែចាំមើលណាចាំមើលម៉ែវាដល់ធ្វើប៉ុនអញលេងអាវឲ្យថ្មីជាងនេះចាមែនហើយពុកណែខ្ញុំសប្បាយចិត្តណាស់
អាចចាំមើលដល់ពុកធ្វើប៉ុនខ្ញុំជួលសិល្បៈគ្រប់បែបមកលេងក្នុងប៉ុនយើងឲ្យសប្បាយជាងអ៊ំស្មាយទៅទៀតណាម៉ែអើអើកូនឯងនិយាយនឹងត្រូវកុំឲ្យចាញ់លបងស្វាយពេកហ៎ចាក់លុយជាងយើងទៅទៀតណាកូនហេតុអីគេទៅហ៊ានធ្វើប៉ុនធំម្លឹងម្លឹងមិនចឹងឲ្យឪវាមែននឹងម៉ែកូនឯងសប្បាយចិត្តទៅពេលនេះចាំបងពេញគុកម៉ែខ្ញុំកាន់ញ៉ែលឹកចាំមកទៀតហើយហើយអញ្ជើញចូលមកសុំជំរាបសួរអ៊ំវិខុមអូប្អូនប្រញនេះហ៎បាទអូកន្លែងអង្គុយទេប្រញបាទណែអញ្ជើញចូលមកពូពូខាងក្រៅមកបានច្រើនគ្នាបន្តិចណាយេគ្នាច្រើនណាស់ហ្នឹងណាបែបមានការអីទៅប្រញចេះអញ្ចេះខ្ញុំមកហ្នឹងមានការបន្តិចគឺសុំអញ្ជើញលោកអ៊ំហ្នឹងទៅណែណែផ្ទះតាខៅដងជាមួយខ្ញុំណាតែផ្ទះតាខៅដងហ៎បាទមានការអីប្រហែលជាជប់លៀងនេះអីបងអូនយ៉ាការហ្នឹងគឺថាសុំអញ្ជើញអ៊ំវិខុមទៅជួយធ្វើជាសាក់សីរឿងសង់ប្រាក់តាខៅដងនោះអូកសិនសាក់សីនេះហ៎បាទអូតាខៅដងឥឡូវគេខ្ញុំមានតែដែលតាក់តងណែអីរឿងលុយកាក់ណែជាមួយតាខៅដងអេរឿងលុយកាក់នេះខ្ញុំទេអ្នកជាពាក់តែចង់បានលោកអ៊ំហ្នឹងទៅទទួលដឹងឮពេលដែលខ្ញុំសងណាបាទបាញ់អញ្ចឹងណែអ៊ំអញ្ជើញតាអញ្ចឹងទៅជាមួយគ្នាប្រញាប់តិចអូនបាទតោះអញ្ចឹងទៅជាមួយណាបាទបាទបាទលក្ខណៈចាំងពុកអាកូនឯងណាមើលប្រើមីកែមកឲ្យសម្អាតសួនច្បារផងដូចជាស្មៅស្មៅច្រើនដល់ហើយនេះចាំមិនអីទេពុកនេះបង្កែមគាត់ធ្វើឲ្យខ្លះឲ្យតាវាទៅធ្វើហ៎ចាចាំល្ងាចកូនទៅជួយធ្វើគាត់ទៀតណាពុកអាយីចូលដល់ណាច្រើនមកនេះអូជើងជុលលបមិនឃុំដល់ណាលក្ខណៈកូនឯងនៅក្រោយសិនណាចាំខ្លួនតែខាងក្រោយមកលបណាជៀបសួរចាបាទបាទអញ្ជើញអញ្ជើញណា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 ប្រញហ៎បាទបាទបាទហើយយ៉ាងម៉េចអើរឿងហ្នឹងអាចេះបាទណាអារឿងនេះអ៊ំចាំស្ដាប់ខ្ញុំណាណែអ៊ំពូទាំងអស់នៅក្បែរក្បែរស្ដាប់ទាំងអស់គ្នាណាបាទគឺថាពូខាងណេះអ្នកមីងខាងណេះប្រសិទ្ធតអ្នកជាពាក់លុយឥឡូវគាត់យកមកសងអ៊ំហើយណាបាទហើយលោកមកឃុំហ្នឹងក្រាន់ជាអ្នកដឹងឮទេបាទហើយទទួលយកលុយដែលអ៊ំជួយណាទៅសង់សាលារៀនទៅធ្វើជាមន្ទីរពេទ្យហ្នឹងគឺថាគាត់យកទៅជួយចាត់ចែងក្នុងរឿងហ្នឹងបាទណាបាទមួយប្រញឯងគិតគូមើលលុយទាំងអស់មានប្រមាណលុយអាគិតរួចហើយតាគិតអាទាំងដើមទាំងការទាំងកាត់ណែថ្លៃនំបញ្ចុកគេផងគឺថាអស់100,000រៀលអញ្ចឹងហ៎បាទអើមិនអីទេណាលបងខ្ញុំវាចេះពីដើមមកលបងក៏ស្គាល់ខ្ញុំស្រាប់ហើយដូចជាវាកំណាញ់ហើយកេងប្រវាញ់ហើយខ្ញុំយល់ថាដែលលុយកាក់ប្រមាណដែលខ្ញុំបានមកនេះបាទអើគឺថាខ្ញុំកេងប្រវាញ់ពីញើសឈាមរបស់ប្រជាជនទេបាទឥឡូវខ្ញុំភ្ញាក់រលឹកហើយគឺខ្ញុំខំអប់រំខ្លួនស្មារតីយ៉ាងម៉េចឲ្យសមស្របនឹងគេនឹងឯងបាទបាទព្រោះថាធ្វើកន្លងមកខុសច្រើនណាស់ខ្ញុំណែប្រញណាបាទណែចេះលក្ខិណាចាំពុកលក្ខិណាអ៊ំហាវពុកដឹងថាកូនឯងនឹងថាវាមានមនោសញ្ចនាហ្នឹងជាមួយមនោសញ្ចេតនាអ៊ំមិនឲ្យពុកមានមនោសញ្ចនាណែណែពុកដឹងថាកូនឯងវាដូចថាវាទំនាក់ទំនងណាហើយជាមួយប្រញយូរហើយណែបើចឹងណែលបងមិនឃុំក៏នៅនេះដែរបាទបាទគិតថាអញ្ចេះណាពុកគិតថារៀបចំកូនឯងហ្នឹងឲ្យប្រញឲ្យយ៉ាងម៉េចហ្នឹងមិនដឹងខ្ញុំអៀនណាអូនខ្ញុំអៀនណាណែបើថាព្រមហើយណាបាទពុកលុយកាក់ប្រមាណហ្នឹងពុកក៏សាសាឡាហើយកាន់តែចាស់ហើយផ្ទះហ្នឹងចែកកូនឯងប្រញនៅហើយមានកែទៀតតែលីឲ្យដល់ខ្ញុំហើយមានកែហ្នឹងពុកចែកកូនឲ្យរកគ្នាមិនឃើញទៀតផងណាណាចាំសួរចិត្តខ្ញុំអីទេពុកទៅណាអាបើអញ្ចឹងចេះណាម៉ែវាចាណាក្មួយក្មួយពូពូទាំងអស់ណាណាអូជើញមកអូអូមកជើញខ្ញុំថាជើញឲ្យប្រសាបាយជាមួយខ្ញុំហ្មងណា
ណាថ្ងៃខ្ញុំភ្ញាក់លឹកណាហើយម៉ែវាណាចាថាណាណាមិនកែមណៃណាចាំមើលណាណាអូចាំតែទឹកហ្នឹងណាបកែមណាលងិចនេះមិនកែមចាលុយប្រមាណទៅទិញមន់ចាចាម៉ែវាទិញពីបានទេមន់យ៉ាអីណែឯងលះបងលះបងឲ្យវាស្អាតបន្តិចទៅពីរួចបងប្អូនមកមកកណោនឹងហូបឲ្យវាអញធ្លាប់ចាយច្រើនចេះណាចាយទៅទិញបងខ្លះអ៊ំពងឆៅអ្ហាណែពងមន់ណែអើបើអញ្ចឹងមិនកែមរៀបចំជប់លៀងណាណែមិនកែមឈប់ស្លៀកអញ្ចឹងណាកាត់ខោអាវគួយកាត់ខោអាវណែលក្ខណៈណាណែព្រះកាត់ខោអាវហើយណែណែប្រញណាអើដូចដឹងស្រាប់ហើយនិយាយខាងលើណាបើអញ្ចឹងជប់លៀងថ្ងៃនេះមួយណាចាខ្ញុំសប្បាយចិត្តណាស់បងកែមម៉ាំងមួយបដោះសន់សិនអូនថ្មីត្រែពុកខ្ញុំគាត់មានស្មារតីថានេះម៉ែវាគិតរំលេងតិចអីមិនយើងហ៎រំក៏រំក្នុងខ្លួនឯងមិនអីរំលេងទៅណាឯងបាទយ៉ាអីយ៉ាបើបើអីអរណោអេងយ៉ាណោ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 លាក់កែណាអូនណាអីនេះខ្ញុំឌឺដងហ្នឹងមិនស្អីទេមកប្រាញ់លោកនាងនិងប្រិមិត្តអាយ៉ៃរឿងកំណាញ់ក្រៅតម្រាដែលលោកនាងទើបបានស្ដាប់កំសាន្តនៅពេលនេះចាប់តែប៉ុណ្ណេះ